ធម្មទេសនាលោកគ្រូគោអង្ការថ្ងៃទី3ថ្ងៃទី3បានកន្លងផុតទៅហើយអ្នកនៅសល់តែ7ថ្ងៃទៀតទេដើម្បីចម្រើនកម្មដ្ឋានថ្ងៃស្អែកថ្ងៃទី4ជាថ្ងៃសំខាន់ណាស់ចំពោះអ្នកអ្នកនឹងចាប់ផ្ដើមចម្រើនវិបស្សនានេះមានន័យថាអ្នកនឹងចាប់ផ្ដើមចូលទៅក្នុងវិស័យបញ្ញាអ្វីៗដែលអ្នកបានធ្វើក្នុងរយៈពេល3ថ្ងៃនេះជាកិច្ចការសំខាន់ណាស់ដែលត្រូវធ្វើជាបឋមសម្រាប់កិច្ចការនៅថ្ងៃស្អែកគឺកិច្ចការជាក់ស្ដែងនៃការចម្រើនវិបស្សនាបើគ្មានសិលមាំមួនបើគ្មានសម្មាសមាធិទេគេមិនអាចបដិបត្តិហើយទទួលលទ្ធផលត្រឹមត្រូវនៃវិបស្សនាបានទេព្រោះហេតុនេះហើយបានជាក្នុងរយៈពេល3ថ្ងៃនេះអ្នកបានរក្សាសិល5ដែលអ្នកបានទទួលនៅថ្ងៃដំបូងនេះជាសិលនេះជាឫសគល់ដរាបណាគ្រឹះមាំមួនខ្លាំងដរាបនោះផ្ទះដែលសង់នៅលើគ្រឹះនេះក៏មាំមួនខ្លាំងណាស់ដែរដូច្នេះដោយមានឫសមួយយ៉ាងមាំមួនអ្នកបានចាប់ផ្ដើមចម្រើនសមាធិដោយបដិបត្តិអាណាបាណសតិសិលជាការចាំបាច់ដើម្បីឲ្យមានសមាធិត្រូវកាលពី25សតវត្សមុននេះនៅប្រទេសឥណ្ឌាមានគ្រូជាច្រើនដែលមិនបានឲ្យតម្លៃទៅលើសិលទេហើយសូម្បីតែសពថ្ងៃនេះក៏ដោយក៏នៅតែមានគ្រូបែបនេះខ្លះដែរគេនិយាយថាការរក្សាសិលមិនមែនជាការចាំបាច់ទេអ្វីៗដែលអ្នកចូលចិត្តអ្វីៗដែលធ្វើឲ្យអ្នកសប្បាយចូលចិត្តតែធ្វើបន្តទៅទៀតចុះអ្នកអាចនៅចម្រើនកម្មដ្ឋានបានហើយទទួលការពិសោធន៍ជាទីរីករាយពីការចម្រើនកម្មដ្ឋាននេះផងដូច្នេះគោលបំណងគឺដើម្បីឲ្យបានទទួលការពិសោធន៍ជាទីរីករាយពីការចម្រើនកម្មដ្ឋានប៉ុន្តែវិបស្សនាមិនមែនសម្រាប់គោលបំណងនេះទេគោលបំណងរបស់វិបស្សនាគឺការធ្វើចិត្តឲ្យបរិសុទ្ធផូរផង់នៅទីយ៉ាងជ្រៅបំផុតទៅដល់ឫសគល់របស់វាដើម្បីឲ្យបានសម្រេចគោលបំណងនេះជាចាំបាច់យើងត្រូវការសម្មាសមាធិដូច្នេះសិលល្អឥតខ្ចោះជាការចាំបាច់សម្រាប់សមាធិត្រូវហើយសមាធិត្រូវជាការចាំបាច់សម្រាប់ពង្រីកបញ្ញាហើយបញ្ញាជាការចាំបាច់ដើម្បីឲ្យបានទៅដល់គោលដៅទីបំផុតនៃការរួចរដោះនៃការត្រាស់ដឹងពេញបរិបូរណ៍សិលសម្រាប់សមាធិសមាធិសម្រាប់បញ្ញាបញ្ញាសម្រាប់វិមុតតិការរួចរដោះនេះគឺគ្រាន់តែកាលណាអ្នកចាប់ផ្ដើមធ្វើការប៉ុន្តែកាលណាអ្នកធ្វើដំណើរនៅលើមាគាអ្នកនឹងឃើញថាសិលសមាធិបញ្ញាទាំង3នេះនឹងជួយគ្នាទៅវិញទៅមកប្រៀបហាក់បីដូចជាតុកជើង3បើជើងមួយទន់ខ្សោយវាមិនអាចឈរនឹងបានទេជើងទាំង3ត្រូវតែមាំមួនទាំងអស់បើគេមានសិលល្អឥតខ្ចោះល្អហើយសិលផ្ដល់ប្រយោជន៍ផ្ដល់លទ្ធផលល្អប៉ុន្តែគ្រាន់តែមានសិលល្អឥតខ្ចោះតែម្យ៉ាងមិនអាចជួយគេឲ្យទៅដល់គោលដៅទីបំផុតនៃការរួចរដោះពេញបរិបូរណ៍បានទេបើគេមានសិលល្អឥតខ្ចោះហើយសមាធិយ៉ាងជ្រៅសិលនិងសមាធិនេះក៏មិនអាចនាំគេទៅរកគោលដៅទីបំផុតនៃការរួចរដោះពេញបរិបូរណ៍បានដែរត្រូវតែមានបញ្ញាជាការចាំបាច់ព្រះសិទ្ធត្ថគោតមដែលបានត្រាស់ដឹងពេញបរិបូរណ៍មានជីវភាពពោពេញទៅដោយសិលតាំងតែពីនៅភាពជាព្រះរាជកុមារមកម្ល៉េះ
រួចហើយព្រះអង្គបានចម្រើនសមាធិដោយបានលះបង់ជីវភាពជាគ្រហស្ថព្រះអង្គបានចាកចេញទៅរកគ្រូផ្សេងផ្សេងព្រះអង្គបានសម្រេចសមាធិយ៉ាងខ្ពស់បំផុតនាសម័យនោះគឺឈានទី8ព្រះអង្គបានចម្រើនឈានទាំងអស់នេះតែទ្រង់បានយល់ឃើញថានៅមិនទាន់បានរួចរដោះពេញបរិបូរណ៍នៅឡើយទេព្រះអង្គបានសង្កេតឃើញថានៅក្នុងទីជម្រៅនៃចិត្តនៅមានកិលេសដេកសំងំដូចជាភ្នំភ្លើងដេកសំងំនៅឡើយដរាបណានៅមានភ្នំភ្លើងតែនេះនៅឡើយដរាបនោះវានឹងអាចផ្ទុះឡើងនៅពេលណាមួយជាពុំខានវាអាចនឹងក្របសង្កត់មកលើគេហើយជាថ្មីទៀតគេនឹងពោពេញតែដោយទុក្ខគេត្រូវតែយកឫសគល់នៃគ្រឿងសៅហ្មងនៅទីជម្រៅនៃចិត្តចាញ់ហើយដើម្បីធ្វើការនេះព្រះអង្គបានបន្តការរុករកហើយទ្រង់បានរកឃើញវិបស្សនាឡើងវិញនេះជាបញ្ញាដោយសារតែការចម្រើនវិបស្សនាប៉ុណ្ណោះទើបព្រះអង្គអាចពង្រីកបញ្ញារបស់ព្រះអង្គបានហើយទ្រង់បានត្រាស់ដឹងជាព្រះពុទ្ធមួយព្រះអង្គពុំនោះសោតព្រះអង្គមិនអាចសម្រេចការត្រាស់ដឹងបានឡើយនៅប្រទេសឥណ្ឌាវិបស្សនាបានបាត់បង់សូន្យអស់ទៅហើយមានភាពងងឹតឈឹងបញ្ញាល្អឥតខ្ចោះត្រូវបានបាត់បង់ពីក្នុងស្រុកហើយព្រះអង្គបានរកឃើញឡើងវិញក្នុងចំណោមផ្នែកទាំង3របស់ធម៌សិលនៅមាននៅពេលនោះផ្នែកទាំង3នៃសមាធិក៏មានដែរឥឡូវនេះផ្នែក2ទៀតនៅក្នុងអរិយអថង្គិកមគ្គដែលជាផ្នែកបញ្ញាគឺសម្មាសង្កប្បោនិងសម្មាទិដ្ឋិសម្មាសង្កប្បោប្រែមកថាគុណិតត្រូវកាលណាគេចូលមករួមក្នុងធម្មសិក្សាមួយដូចជាធម្មសិក្សានេះជាដំបូងនៅផ្ទៃខាងលើនៃចិត្តគេជួបប្រទះនឹងគ្រឿងសាំងមងខ្លះដែលធ្វើឲ្យគេមានភាពអន្តរអន្តែងវាមានការប៉ះទង្គិចខ្លះនៅក្នុងចិត្តដោយមានរឿងខ្លះកើតឡើងរួចហើយគេក៏ចាប់ផ្ដើមពិនិត្យមើលដង្ហើមគំនិតផ្សេងផ្សេងរបស់គេប្រែទៅជាមានភាពលើសលប់គេហើយជាញឹកញយណាស់គំនិតច្រើនតែពោពេញទៅដោយកិលេសក្នុងករណីខ្លះវាអាចមានកំហឹងក្នុងករណីខ្លះវាអាចមានការស្អប់ខ្ពើមមានទុកព្រួយមានក្តីអស់សង្ឃឹមក្នុងករណីខ្លះវាមានតណ្ហាគំនិតទាំងអស់នេះចេះតែមកក្របសង្កត់នៅលើអ្នកហើយអ្នកបានខិតខំអស់ពីសមត្ថភាពដើម្បីត្រឡប់ទៅរកដង្ហើមវិញមួយថ្ងៃពីរថ្ងៃបីថ្ងៃហើយអ្នកសង្កេតឃើញថាគំនិតទាំងប៉ុន្មានមិនបានបាត់បង់អស់ទេតែផ្នត់គំនិតបានផ្លាស់ប្ដូរគំនិតមិនមែនសាហាវខ្លាំងក្លាដូចជាពីមុនទេគំនិតនៅតែមានប៉ុន្តែឥឡូវនេះភាកច្រើនជាគំនិតទៅរកមាគីទៅរកធរគេបានចាប់ផ្ដើមយល់មាគីយល់របៀបត្រឹមត្រូវនៃការចម្រើនកម្មដ្ឋានយល់ការលំបាកផ្សេងផ្សេងគំនិតទាំងអស់នេះចេះតែកើតឡើងនៅក្នុងចិត្តជំនួសគំនិតធ្វើបាបអ្នកដទៃនេះជាសម្មាសង្កប្បោនេះក៏នៅតែមិនមែនជាបញ្ញាត្រឹមត្រូវដែលបានធ្វើឲ្យព្រះសិទ្ធត្ថគោតមបានត្រាស់ដឹងពេញបរិបូរណ៍នោះទេការប្រៀនប្រដៅឲ្យមានគំនិតល្អមានរួចស្រេចទៅហើយនាពេលនោះការប្រៀនប្រដៅរបស់គ្រូទាំងអស់នៅប្រទេសឥណ្ឌាក្នុងពុទ្ធសម័យឬក្រោយពុទ្ធសម័យបានបង្រៀនថាត្រូវឲ្យមានគំនិតល្អជាចាំបាច់នោះទើបគេអាចឃើញរបស់ទាំងឡាយដោយត្រឹមត្រូវនេះហើយជាសម្មាទិដ្ឋិការយល់ត្រូវយល់បល់ត្រូវ
អ្នកអាចមើលឃើញរបស់ផ្សេងផ្សេងតាមភាពពិតរបស់វាបីដូចជាព្រះអាទិត្យកាលណាមានពពកយ៉ាងក្រាស់យ៉ាងខ្មៅងងឹតមកបាំងអ្នកមិនអាចមើលឃើញពន្លឺទេអ្វីៗងងឹតឈឹងទាំងអស់ឥឡូវនេះស្រទាប់ខ្លះនៃពពកបានរសាត់ផុតទៅហើយពពកនៅមាននៅឡើយតែវាមិនក្រាស់មិនខ្មៅងងឹតដូចពីមុនទេអ្នកចាប់ផ្ដើមមើលឃើញពន្លឺថ្មីបើពពកមិនទាន់បានរសាត់ផុតអស់ទៅហើយក៏ដោយសម្មាសង្កប្បៈបែបនេះជាចាំបាច់គុណិតនៅតែមានអ្នកមិនទាន់បានទៅដល់ដំណាក់ដែលចិត្តបានប្រែទៅជាឈប់លែងគិតទៅជាគ្មានគុណិតទេការគិតនៅតែមានតែវាមិនមែនជាឧបសគ្គរហូតទាល់តែអ្នកមិនអាចឈានជំហានជាបន្តបាននោះទេជំហានជាបន្តគឺសម្មាទិដ្ឋិការយល់ត្រូវការយល់ការពិតតាមភាពពិតរបស់វានេះហើយជាបញ្ញាពិតប្រាកដបន្តិចម្ដងបន្តិចម្ដងគេខិតទៅរកបញ្ញាដែលនឹងនាំទៅរកការរួចរដោះបញ្ញាមាន3ថ្នាក់ថ្នាក់ទី1តាមភាសានាសម័យនោះគេហៅថាសុតមយៈបញ្ញាថ្នាក់ទី2ហៅថាចន្ទាមយៈបញ្ញាហើយថ្នាក់ទី3ហៅថាភាវនាមយៈបញ្ញាសុតមយៈបញ្ញាអ្នកបានឮបានអានអ្វីមួយនេះគឺជាបញ្ញារបស់អ្នកដតីរបស់អ្នកប្រាជ្ញឬក៏របស់បុគ្គលអ្នកត្រាស់ដឹងអរិយបុគ្គលមួយអង្គសម្ដែងពីធម៌ដែលនឹងប្រែទៅជាគម្ពីរអ្នកបានស្ដាប់ផ្ទាល់ពីអរិយបុគ្គលនេះឬក៏បានអានគម្ពីរហើយអ្នកយល់ព្រមតាមអ្វីៗដែលបុគ្គលនេះបានសម្ដែងឬបានសរសេរជាញឹកញយណាស់អ្នកយល់ព្រមតាមដោយសារអ្នកមានសទ្ធាជ្រះថ្លាមានភក្តីភាពចំពោះគម្ពីរពិសេសនេះដូច្នេះអ្នកយល់ព្រមតាមនេះជាការល្អជាការមានប្រយោជន៍ណាស់អ្នកទាំងឡាយណាដែលមិនបានលឺអ្វីសោះពីធម៌អ្នកទាំងឡាយណាដែលមិនបានអានអ្វីសោះពីការពិតអ្នកទាំងនោះនឹងស្ថិតនៅច្របូកច្របល់អស់មួយជីវិតយ៉ាងហោចណាស់បើគេបានស្ដាប់ធម៌នោះគេបានលឺពាក្យសម្ដីល្អពាក្យសម្ដីត្រឹមត្រូវប៉ុន្តែនេះក៏មិនទាន់គ្រប់គ្រាន់ទេគ្រាន់តែពង្រីកសុតមយៈបញ្ញាបញ្ញាដែលគេបានឮពីអ្នកដតីឬបានអាននៅទីណាមួយសុតមយៈបញ្ញានេះមិនអាចរំដោះអ្នកបានទេសុតមយៈបញ្ញាល្អណាស់ក្នុងន័យថាធ្វើឲ្យយើងមានសទ្ធាជ្រះថ្លានាំឲ្យយើងឈានជំហានជាបន្តទៅទៀតហើយជំហានជាបន្តគឺចន្ទាមយៈបញ្ញាដែលមានន័យថាការយល់ការពិតពង្រីកបញ្ញាតាមរយៈប្រាជ្ញាឆ្លៀវវៃមនុស្សជាសត្វលោកមានវិចារណញ្ញាណគេមិនត្រូវទទួលតាមអ្វីៗដោយងងឹតងងុលទេគេត្រូវតែប្រើប្រាជ្ញាឆ្លៀវវៃប្រើវិចារណញ្ញាណរបស់គេអ្វីៗដែលខ្ញុំបានឮអ្វីៗដែលខ្ញុំបានអានតើវាសមហេតុសមផលឬទេតើអាចយកវាមកអនុវត្តបានឬទេគួរខ្ញុំទទួលយល់ព្រមឬទេតាមប្រាជ្ញាឆ្លៀវវៃគេសាកល្បងខំយល់ហើយសង្កេតឃើញថាមែនហើយវាសមហេតុសមផលណាស់វាស្របតាមវិទ្យាសាស្ត្រអាចទទួលយល់ព្រមតាមបានហើយគេក៏ទទួលយល់ព្រមតាមទៅនេះហើយជាជំហានទី2នៃបញ្ញាជាជំហានមួយសំខាន់ណាស់ជាជំហានមួយមានប្រយោជន៍ណាស់ពីព្រោះអ្នកមានសទ្ធាជ្រះថ្លាថែមទៀតហើយដឹងទិសដៅឆ្ពោះទៅរកជំហានទី3គឺភាវនាមយៈបញ្ញាភាវនាគឺកើតឡើងក្នុងបញ្ញានៃការពិសោធន៍របស់អ្នកផ្ទាល់ដោយចម្ពោះ
ជំហានពីរដំបូងមាននៅក្នុងប្រទេសឥណ្ឌានាសម័យនោះការរកឃើញរបស់ព្រះពុទ្ធគឺផ្នែកទី3របស់ព្រះធម៌នេះគឺការពិសោធន៍ឃើញមានគ្រូជាច្រើនក្នុងពេលនោះដែលបង្រៀនថាចូលលះបង់លោភៈចូលលះបង់ទោសៈវត្ថុអារម្មណ៍នៃគ្រឿងវិញ្ញាណទាំងអស់ជារបស់មិនពិតជារបស់ក្លែងបន្លំហើយអ្នកចេះតែជាប់ចិត្តទៅលើវាអ្នកបង្កបង្កើតទុក្ខចំពោះខ្លួនឯងចូលចេញឲ្យផុតពីការជាប់ចិត្តនេះចូលផ្ដាច់ខ្លួនចេញពីចំណងហើយអ្នកនឹងបានរួចផុតពីទុក្ខការព្រានប្រដៅទាំងអស់នេះមាននៅពេលនោះប៉ុន្តែតើធ្វើដូចម្តេចដើម្បីចាកចេញឲ្យផុតពីទុក្ខបើគេបានពង្រីកភាវនាមយៈបញ្ញាបញ្ញានៃការពិសោធន៍ដោយចំពោះរបស់គេការនេះចាប់ផ្ដើមជួយគេឲ្យរួចផុតពីទុក្ខបញ្ញាទី1និងទី2អាចមានប្រយោជន៍ណាស់ប៉ុន្តែវាក៏អាចជាអាក្រក់ណាស់ដែរជាញឹកញយណាស់វាប្រែទៅជាអាក្រក់ណាស់ឧទាហរណ៍ពីសុតមយៈបញ្ញាជនម្នាក់កើតនៅក្នុងគ្រួសារពិសេសមួយបានទទួលការអប់រំនៅក្នុងសង្គមពិសេសមួយមានភក្តីភាពចំពោះប្រពៃណីចំពោះគម្ពីរចំពោះជំនឿពិសេសមួយតាំងពីក្មេងមកចិត្តគេក៏បានបាក់ផ្នត់ទទួលស្គាល់ទស្សនវិជ្ជាទទួលស្គាល់ជំនឿនិងលទ្ធិទាំងអស់នេះនាំឲ្យគេយល់ឃើញថារឿងទាំងអស់នេះជារឿងត្រឹមត្រូវឥតខ្ចោះប្រពៃណីដតីទៀតមិនត្រឹមត្រូវគ្មានប្រយោជន៍ទេប្រពៃណីខ្ញុំជាប្រពៃណីប្រសើរបំផុតហើយខ្ញុំទទួលយល់ព្រមតាមគេមិនបានឈានជំហានជាបន្តបសោះគេពេញចិត្តទាំងស្រុងហើយគេគិតឃើញថាខ្ញុំបានទទួលស្គាល់ការពិតដែលមានសរសេរនៅក្នុងគម្ពីរយើងដែលអរិយបុគ្គលយើងបានសម្ដែងដែលអ្នកបង្កើតសាសនាយើងបាននិយាយគឺជាការពិតយ៉ាងអស្ចារ្យមនុស្សបែបនេះមិនដែលប្រើប្រាជ្ញាឆ្លៀវវៃមិនដែលពិចារណារកហេតុផលអ្វីអ្វីដែលគេបានរៀនបានចេះនោះទេការពង្រីកលទ្ធភាពរបស់គេផ្ទាល់សម្រាប់ពិសោធន៍ការពិតស្ថិតនៅឆ្ងាយណាស់ពីចិត្តគំនិតរបស់គេដូច្នេះការនេះប្រែទៅជាឧបសគ្គប្រែទៅជាចំណងមួយយ៉ាងធំគេអាចបញ្ចុះបញ្ចូលជនម្នាក់ឲ្យសុខចិត្តប្រើចន្ទាមយៈបញ្ញាប៉ុន្តែក្នុងឋានៈជាមនុស្សលោកគេចង់ពិចារណារកហេតុផលពីរបស់ផ្សេងផ្សេងហើយគេក៏តាំងគិតពិចារណាថានេះឬជាការពិតនេះឬជាការត្រឹមត្រូវតើគេអាចទទួលយកបានឬទេអាចអនុវត្តតាមបានឬទេហើយនៅពេលនោះមនុស្សចាស់ទុំក៏តាំងព្រួយបារម្ភរៀមច្បងក្នុងគ្រួសារព្រឹទ្ធាចារ្យក្នុងសង្គមព្រឹទ្ធាចារ្យក្នុងសហគមន៍ពិសេសនេះមិនចូលចិត្តរឿងនេះទេហើយគេក៏និយាយថាអូឯងមិនជឿទេឬឯងគ្មានភក្តីភាពចំពោះគម្ពីរយើងទេឬឯងគ្មានភក្តីភាពចំពោះអ្នកបង្កើតសាសនាយើងទេឬបើឯងសង្ស័យនោះឯងដឹងឬទេតែលទ្ធផលវាយ៉ាងណាក្រោយពេលស្លាប់ក្រោយពេលស្លាប់ឯងនឹងធ្លាក់ទៅនរក់រួចហើយក៏មានការរៀបរាប់យ៉ាងសម្បើមពីឋាននរក់គួរឲ្យរន្ធត់ភ័យខ្លាចហើយជួននោះក៏តាំងនិយាយថាទេលោកអាចារ្យទេខ្ញុំមិនចង់ទៅឋាននរក់ទេខ្ញុំទទួលយល់ព្រមតាមទាំងអស់ខ្ញុំមិនចង់ទៅឋាននរក់ទេដូច្នេះដោយមានការភ័យខ្លាចជួនកំសត់នេះក៏ទទួលយល់ព្រមតាមហើយព្រឹទ្ធាចារ្យដដាលនេះមានរបៀបមួយផ្សេងទៀតគាត់និយាយថាមើលចុះបើឯងសុខចិត្តទទួលយល់ព្រមតាមអ្វីៗដែលគេសរសេរនៅក្នុងគម្ពីរយើងអ្វីៗដែលប្រពៃនេះដែលទស្សនវិជ្ជាយើងនិយាយនោះឯងដឹងទេថាមានអ្វីនឹងកើតឡើងក្រោយពេលស្លាប់ឯងនឹងបានឡើងទៅឋានសួគ៌
រួចហើយក៏មានការរៀបរាប់យ៉ាងអស្ចារ្យពីឋានសួគ៌ឯងនឹងទទួលការសប្បាយរីករាយទទួលការមតណ្ហាគ្រប់យ៉ាងនៅទីនោះឯងមិនអាចរកបានទេនៅក្នុងលោកនេះអស្ចារ្យណាស់ឮដូច្នេះគេក៏ចាប់ផ្ដើមស្រក់ទឹកមាត់ហើយក៏សុខចិត្តទទួលតាមទាំងអស់ទៅដូច្នេះអ្នកសុខចិត្តទទួលតាមដោយមកពីភក្តីភាពងងឹតងងុលដោយមកពីការភ័យខ្លាចឬក៏ដោយមកពីការលោភលន់អ្នកគ្រាន់តែសុខចិត្តទទួលតាមប៉ុណ្ណោះប៉ុន្តែអ្នកមិនបានពិចារណាឲ្យយល់ច្បាស់លាស់ទេទោះបីអ្នកខ្លះបានឈានជំហានជាបន្ទាប់ក៏ដោយក៏រឿងនេះអាចប្រែទៅជាចំណងមួយយ៉ាងធំដែរជាញឹកញយណាស់គេចាប់ផ្ដើមពិចារណារកហេតុផលគេសង្កេតឃើញថាការពន្យល់នេះសមហេតុសមផលល្អណាស់ប្រពៃណីយើងនិយាយថាដូច្នេះគឺវាត្រឹមត្រូវហើយអ្នកចេះតែខំរកលេសដើម្បីពន្យល់ខ្លួនឯងឲ្យជឿតាមមែនហើយរឿងនេះត្រឹមត្រូវហើយហើយនេះជាទីបញ្ចប់គ្មានអ្វីទៀតទេឥឡូវនេះខ្ញុំដឹងអស់ហើយខ្ញុំក៏ជាអ្នកប្រាជ្ញខ្ញុំអាចសរសេរសិភៅយ៉ាងច្រើនអំពីទស្សនវិជ្ជានេះអំពីជំនឿនោះខ្ញុំអាចធ្វើសន្និសីទខ្ញុំអាចពិភាក្សាតទល់គ្នាខ្ញុំអាចជជែកវែកញែកដើម្បីបញ្ជាក់ថាជំនឿឯទៀតទាំងអស់សុទ្ធតែខុសជំនឿនេះត្រូវភាពប្រទេសផ្ដានេះនឹងរារាំងអ្នកមិនឲ្យឈានជំហានជាបន្តឡើយដូច្នេះសុតមយៈបញ្ញានិងចន្ទាមយៈបញ្ញាទាំងពីរនេះអាចប្រែទៅជាឧបសគ្គមួយយ៉ាងធំបើអ្នកចាប់ផ្ដើមឈានជំហានភាវនាមយៈបញ្ញានោះអ្នកចាប់ផ្ដើមពិសោធន៍ឃើញការពិតដោយខ្លួនឯងបើសិនណាអ្នកមិនបានពិសោធន៍ឃើញការពិតទេនោះវាមិនមែនជាការពិតចំពោះអ្នកទេវាជាការពិតក្លែងក្លាយជាដរាបមនុស្សម្នាក់ម្នាក់ត្រូវតែពិសោធន៍ឃើញការពិតដោយខ្លួនឯងដើម្បីឲ្យបានទៅដល់គោលដៅទីបំផុតព្រះសិទ្ធត្ថគោតមបានពិសោធន៍ឃើញការពិតនៅក្នុងប្រកាយទ្រង់បានពង្រីកភាវនាមយៈបញ្ញាហើយបានប្រែទៅជាបុគ្គលត្រាស់ដឹងមួយអង្គបញ្ញាដែលទ្រង់បានពង្រីកនៅក្នុងប្រកាយអាចរំដោះបានតែបុគ្គលមួយអង្គប៉ុណ្ណោះហើយបុគ្គលនោះគឺព្រះសិទ្ធត្ថគោតមគ្មានអ្នកណាម្នាក់ក្រៅពីនេះទៀតទេគ្មានអ្នកណាដទៃអាចរួចរំដោះបានដោយសារតែបញ្ញារបស់ព្រះអង្គឡើយអ្នកដទៃអាចទទួលការណែនាំអាចមានសទ្ធាជ្រះថ្លាដោយមកពីបញ្ញារបស់ព្រះអង្គបុគ្គលម្នាក់ម្នាក់ត្រូវតែពង្រីកភាវនាមយៈបញ្ញាបញ្ញាដែលអ្នកបានរស់នៅជាមួយដែលបានពិសោធន៍ឃើញដើម្បីឲ្យបានទៅដល់គោលដៅទីបំផុតនៃការរួចរំដោះពេញបរិបូរណ៍មានតែភាវនាមយៈបញ្ញាទេដែលអាចបំបាក់ចំណងផ្សេងផ្សេងនៃអវិជ្ជានៃលោភៈនៃទោសៈនឹងភាពអកុសលទាំងឡាយបានមានតែភាវនាមយៈបញ្ញាទេដែលអាចគោះរំលឿងឬគល់នៃទុក្ខទាំងអស់ដែលផ្ដល់លទ្ធផលប៉ុន្តែមិនមែនសុតមយៈបញ្ញាមិនមែនចន្ទាមយៈបញ្ញាទេឧទាហរណ៍មួយមនុស្សម្នាក់ឃ្លានបាយជាខ្លាំងគាត់ក៏បានចូលទៅក្នុងភោជនីយដ្ឋានគាត់ពិនិត្យមើលបញ្ជីរាយឈ្មោះម្ហូបហើយក៏គាត់គិតថាអាអស្ចារ្យណាស់ម្ហូបហូបអស់នេះឆ្ងាញ់ឆ្ងាញ់ណាស់គាត់ក៏តាំងស្រក់ទឹកមាត់នេះជាឧបតិហេតុមួយឥឡូវនេះគាត់បញ្ជាមុខម្ហូបប៉ុន្តែមុននឹងគេយកម្ហូបមកឲ្យគាត់ត្រូវទៅរង់ចាំមួយរយៈពេលសិនដូច្នេះគាត់ពិនិត្យមើលនៅជុំវិញខ្លួនហើយគាត់គិតថាអោអ្នកដែលមកមុននេះបានទទួលម្ហូបអាហាររបស់គេហើយគេបរិភោគហើយកំពុងតែឆ្ងាញ់នឹងម្ហូបអាហារនេះណាស់ប្រកបមែនហើយម្ហូបថ្ងៃនេះច្បាស់ជាមានរសជាតិណាស់គាត់ក៏តាំងស្រក់ទឹកមាត់ជាថ្មីទៀតនេះជាឧបតិហេតុទី2ឥឡូវនេះឧបតិហេតុទី3
គេបានលើកម្ហូបអាហារយកមកឲ្យគាត់ហើយគាត់ក៏ចាំបរិភោគឧបតិហេតុទី1គឺសុតមយបញ្ញាគាត់បានមើលបញ្ជីរាយឈ្មោះម្ហូបគាត់មិនទាន់បានភ្លក់ម្ហូបអាហារនៅឡើយទេឧបតិហេតុទី2គឺចន្ទាមយបញ្ញាពីព្រោះគាត់ដឹងដោយប្រាជ្ញាឆ្លៀវវៃថាទឹកមុខមនុស្សទាំងនេះបានធ្វើឲ្យគេដឹងថាកំពុងតែឆ្ងាញ់នឹងម្ហូបអាហាររបស់គេគេមិនទាន់បានភ្លក់នៅឡើយទេលុះត្រាតែលើកទី3គឺនៅពេលដែលគាត់ចាប់ផ្ដើមបរិភោគហើយដឹងរសជាតិអាហារនោះទើបគាត់ដឹងថាឆ្ងាញ់ប្រកបមែនឧទាហរណ៍មួយទៀតមានមនុស្សម្នាក់មានជំងឺហើយក៏ទៅរកគ្រូពេទ្យគ្រូពេទ្យពិនិត្យមើលគាត់ហើយសរសេរសម្បត្តិបញ្ជាទិញថ្នាំនៅលើក្រដាស់មួយសន្លឹកអ្នកជំងឺសប្បាយចិត្តណាស់ហើយក៏ត្រឡប់មកផ្ទះវិញគាត់មានភក្តីភាពជាខ្លាំងចំពោះគ្រូពេទ្យរបស់គាត់អត់មានអ្វីទាស់ខុសទេគេត្រូវតែមានភក្តីភាពចំពោះគ្រូពេទ្យរបស់គេចំពោះអ្នកព្យាបាលជំងឺរបស់គេអញ្ចឹងហើយប៉ុន្តែបើភក្តីភាពប្រែទៅជាភក្តីភាពងងឹតងងល់នោះនៅពេលដែលទៅដល់ផ្ទះគាត់នឹងយករូបចម្លាក់ឬរូបថតរបស់គ្រូពេទ្យមកដាក់នៅលើអាសនៈគាត់ថ្វាយបង្គំថ្វាយបង្អែមទៀនធូបផ្លែផ្ការួចហើយក៏ដើរប្រទក្សិណថ្វាយបង្គំ3ដងទាញសម្បត្តិទាញថ្នាំចេញមកហើយចេះតែសូត្រថាមួយគ្រាប់ពេលព្រឹកមួយគ្រាប់ពេលល្ងាចមួយគ្រាប់ពេលព្រឹកមួយគ្រាប់ពេលល្ងាចតើវាជួយគាត់យ៉ាងម៉េចកើតតើការសូត្រនេះនឹងផ្ដល់អ្វីឲ្យគាត់កាលណាភក្តីភាពនិងសទ្ធាប្រែទៅជាងងឹតងងល់នោះភាពផ្ដេសផ្ដាសបែបនេះនឹងកើតឡើងឥឡូវនេះឧបតិហេតុទី2ទោះបីជាយ៉ាងណាក៏ដោយសត្វមនុស្សជាសត្វមានវិចារណញ្ញាណដូច្នេះគាត់ក៏ទៅសួររកគ្រូពេទ្យថាហេតុអ្វីក៏លោកគ្រូពេទ្យចេញសញ្ញាក្រដាស់នេះឲ្យខ្ញុំតើវាអាចជួយខ្ញុំយ៉ាងដូចម្តេចកើតគ្រូពេទ្យជាបញ្ញាវន្តក៏ឆ្លើយថាអោជំងឺរបស់អ្នកវាយ៉ាងនេះហើយមូលហេតុវាយ៉ាងនេះបើអ្នកឯងលេបថ្នាំទៅមូលហេតុនឹងត្រូវរលើងដាច់ឬគល់អស់ដែរអាអស្ចារ្យណាស់ឥឡូវខ្ញុំយល់ហើយគ្រូពេទ្យខ្ញុំអស្ចារ្យណាស់ថ្នាំរបស់ខ្ញុំអស្ចារ្យណាស់ហើយឥឡូវនេះតើគាត់ធ្វើអីទៀតដល់ពេលត្រឡប់មកផ្ទះវិញគាត់ក៏តាំងឈ្លោះប្រកែកជាមួយនឹងអ្នកជិតខាងទេទេមិនកើតទេគ្រូពេទ្យរបស់អ្នកទាំងអស់គ្នាមិនកើតទេគ្រូពេទ្យខ្ញុំអស្ចារ្យណាស់ថ្នាំដែលគ្រូពេទ្យណែឯងបង្កប់ឲ្យប្រើមិនកើតទេថ្នាំដែលគ្រូពេទ្យខ្ញុំបង្កប់ឲ្យប្រើទើបអស្ចារ្យគេចេះតែឆ្លោះប្រកែកឆ្លោះប្រកែកគេមិនលេបថ្នាំទេគេចេះតែឆ្លោះប្រកែកនឹងអ្នកដទៃនេះហើយជារឿងដែលធ្លាប់កើតឡើងអ្នកប្រាជ្ញអរិយបុគ្គលត្រាស់ដឹងទាំងអស់កាលណាលោកឃើញមនុស្សរងទុក្ខលោកចេញសម្បត្តិបញ្ជាធរឲ្យបើអ្នកបដិបត្តិសិលបានអ្នកបដិបត្តិសមាធិបានអ្នកបដិបត្តិបញ្ញាអ្នកនឹងរួចចាក់ផុតពីទុក្ខប៉ុន្តែគេមិនសាកល្បងបដិបត្តិទេគេចាប់ផ្ដើមបង្កើតនិកាយគេបង្កើតជំនឿបង្កើតលទ្ធិគេបង្កើតពិធីបូជាពិធីផ្សេងផ្សេងហើយក៏នៅជាប់ជំពាក់នៅក្នុងរឿងទាំងអស់នោះទៅបញ្ញាទី3ភាវនាមយបញ្ញាគឺយកធម៌មកអនុវត្តនៅក្នុងការរស់នៅតាមការពិសោធន៍ដោយចម្ពោះមានតែការពិសោធន៍របស់អ្នកផ្ទាល់ដោយចម្ពោះទេដែលនឹងផ្ដល់ផលប្រយោជន៍ឥឡូវនេះការរំបាក់នឹងកើតឡើងតើធ្វើដូចម្ដេចដើម្បីឲ្យមានការពិសោធន៍ដោយចម្ពោះពីបាតុភូតចិត្តនឹងកាយនេះតើធ្វើដូចម្ដេចដើម្បីពិសោធន៍ឲ្យឃើញថាវាមានអន្តរកម្មប្រព្រឹត្តទៅវិញទៅមកជាប់ជានិច្ចហើយដោយមកពីហេតុនេះបានជាមានភាពអកុសលកើតឡើងវាចាប់ផ្ដើមបង្កើនចំនួនវាចាប់ផ្ដើមគ្របសង្កត់មកលើអ្នកហើយដោយយល់រឿងហេតុនេះ
តើធ្វើយ៉ាងដូចម្តេចដើម្បីឲ្យអ្នកអាចបញ្ឈប់ភាពអកុសលនេះបានបើវាបានកើតឡើងរួចហើយអ្នកមិនត្រូវបណ្តោយឲ្យវាបង្កើនចំនួនហើយគ្របសង្កត់មកលើអ្នកទេគេត្រូវតែពង្រីកលទ្ធភាពដើម្បីពិសោធន៍ឲ្យឃើញថារឿងទាំងអស់នេះកំពុងតែកើតឡើងនៅក្នុងទីជម្រៅនៃចិត្តគឺកិច្ចការនេះហើយដែលអ្នកបានធ្វើក្នុងរយៈពេល3ថ្ងៃកន្លងទៅនេះលោកត្រាតែអ្នកមានលទ្ធភាពគឺមានឥន្ទ្រីទើបអ្នកអាចចម្រើនវិបស្សនាបានពុំនោះសោតអ្នកចម្រើនមិនបានទេឧទាហរណ៍បើអ្នកគ្មានឥន្ទ្រីភ្នែកអ្នកមិនអាចមើលឃើញអ្វីទេបើអ្នកគ្មានឥន្ទ្រីត្រចៀកអ្នកមិនអាចស្ដាប់ឮអ្វីបានទេដូចគ្នានេះដែរលុះត្រាតែអ្នកមានឥន្ទ្រីចិត្តដែលនឹងនាំអ្នកទៅរកទីជម្រៅនៃអន្តរកម្មចិត្តនិងកាយទើបអ្នកអាចទៅដល់ទីជម្រៅនេះបានឧទាហរណ៍មួយមានមិត្តសម្លាញ់ពីរនាក់ជាក្មេងទីទាល់ក្ររស់នៅដោយសារការសុំទានគេវាដើរទៅសុំទានម្ហូបអាហារនៅទីកន្លែងផ្សេងផ្សេងក្មេងម្នាក់ងងឹតភ្នែកពីកំណើតថ្ងៃមួយក្មេងដែលងងឹតភ្នែកនោះក៏ចាប់ឈឺក្មេងជាមិត្តម្នាក់ទៀតក៏និយាយថាមិនអីទេឯងនៅទីនេះចុះខ្ញុំនឹងទៅសុំទានគេរួចហើយយើងអាចហូបជាមួយគ្នាដោយសន្តិភាពហើយក្មេងនេះក៏ចេញដំណើរទៅគាត់ជួបនៅថ្ងៃនោះមានស្ត្រីមេផ្ទះចិត្តល្អម្នាក់មានចិត្តអណិតអាសូរជាខ្លាំងគាត់ក៏បានឲ្យបង្អែមយ៉ាងឆ្ងាញ់ទៅក្មេងនោះនៅប្រទេសឥណ្ឌាយើងហៅថាខៀគឺជាបង្អែមធ្វើពីទឹកដោះគោធ្វើពីបាយផ្លែឈើក្រៀមនិងស្ករឡាគាត់ក៏បានឲ្យបង្អែមនេះទៅស្មុំក្មេងស្មុំក្មេងសប្បាយចិត្តណាស់ប៉ុន្តែបង្អែមនេះជាវត្ថុរាវហើយវាគ្មានកំប៉ុងដាក់ទេដូច្នេះវាមិនអាចយកទៅឲ្យមិត្តស្មុំរបស់វាបានឡើយត្រឡប់មកផ្ទះវិញហើយក៏និយាយដោយស្មោះត្រង់ទៅប្រាប់មិត្តថាថ្ងៃនេះខ្ញុំសុំទានគេបានខៀឆ្ងាញ់ណាស់ប៉ុន្តែខ្ញុំស្ដាយណាស់ដោយមិនបានយកខ្លះមកឲ្យឯងពីព្រោះខ្ញុំគ្មានកំប៉ុងដាក់ក្មេងងងឹតភ្នែកក៏ឆ្លើយឡើងថាមិនអីទេបើឯងមិនបានយកមកឲ្យខ្ញុំក៏ហីទៅចុះប៉ុន្តែចូលឯងនិយាយប្រាប់មកខ្ញុំមើលតើខៀនោះវាយ៉ាងម៉េចទៅអោឯងមិនដឹងថាខៀនោះវាយ៉ាងម៉េចទេទេខ្ញុំមិនដឹងទេអោខៀពណ៌វាសធ្វើពីទៅដោះគោទៅពណ៌វាសសតែសនោះវាយ៉ាងម៉េចទៅឯងមិនដឹងថាសនោះយ៉ាងម៉េចទេឬទេខ្ញុំមិនដឹងទេសគឺវាមិនមែនខ្មៅចុះខ្មៅនោះវាយ៉ាងម៉េចយីឯងមិនស្គាល់សឯងមិនស្គាល់ខ្មៅតើឯងជាមនុស្សយ៉ាងម៉េចនឹងខ្ញុំមិនដឹងសមិនដឹងខ្មៅយ៉ាងម៉េចទេងងឹតភ្នែកពីកំណើតតើធ្វើម៉េចឲ្យខ្ញុំដឹងពណ៌សពណ៌ខ្មៅបានក្មេងម្នាក់ទៀតក៏តាំងក្រឡេកមើលនាយមើលអាយហើយឃើញសត្វស្លាបពណ៌សមួយវាក៏ចាប់សត្វស្លាបលើកឡើងហើយយកទៅឲ្យមិត្តវាអូណែមើលទៅពណ៌សគឺវាដូចជាសត្វស្លាបនេះឯងអោពណ៌សវាដូចជាសត្វស្លាបនេះឬភ្នែកគ្នាមើលមិនឃើញទេដូច្នេះក៏តាំងប្រើមេមដៃទៅស្ទាបសត្វស្លាបអោឥឡូវនេះខ្ញុំដឹងហើយថាពណ៌សវាយ៉ាងម៉េចពណ៌សគឺវាទុនល្មើយល្អណាស់ទុនល្អណាស់អេទុនអីតើឯងចង់និយាយថាម៉េចតើភាពទុននេះវាមានអ្វីតាក់ទងនឹងពណ៌សនេះចុះឯងថាពណ៌សវាដូចជាសត្វស្លាបនេះហើយដល់ខ្ញុំស្ទាបវាទៅឃើញថាសត្វស្លាបនេះវាទុនល្អណាស់ហើយឥឡូវនេះឯងថាពណ៌សវាមិនមែនទុនទេតើខ្ញុំអាចដឹងថាពណ៌សវាយ៉ាងម៉េចទៅវិញបានអោឯងជាមនុស្សលប់សតិហើយខ្ញុំប្រាប់ឯងថាពណ៌សគឺវាដូចជាសត្វស្លាបនេះហើយឯងនៅតែមិនដឹងទៀត
ទុកឲ្យខ្ញុំពិនិត្យមើលម្ដងទៀតមើលហើយក្មេងងងឹតភ្នែកក៏ចាំពិនិត្យមើលម្ដងទៀតវាចាំផ្ដើមស្ទាបពីចម្ពោះហើយស្ទាបមើលខ្លួនសត្វទាំងមូលរហូតដល់ចុងស្លាប់អាឥឡូវនេះខ្ញុំដឹងហើយសគឺវាកោងក៏ងុកពណ៌សគឺវាកោងក៏ងុកដូច្នេះចំពោះមនុស្សទាំងអស់ដែលនិយាយពីទស្សនវិជ្ជាខ្ពស់ខ្ពស់តែមិនដែលបានពិសោធន៍ឃើញអ្វីសោះដោយមកពីគេគ្មានឥន្ទ្រីសម្រាប់ធ្វើការពិសោធន៍ចំពោះមនុស្សទាំងអស់នេះការពិតគឺវាកោងក៏ងុកកោងក៏ងុកជាដរាបការពិតគឺឋិតនៅកោងក៏ងុករហូតអស់មួយជីវិតកោងក៏ងុកកោងក៏ងុកគេមិនអាចយល់បានទេលទ្ធភាពសម្រាប់ពិសោធន៍ការពិតនេះមានសារៈសំខាន់ណាស់គឺកិច្ចការនេះហើយដែលអ្នកបានចាប់ផ្ដើមធ្វើបើអ្នកធ្វើតែសិលប៉ុណ្ណោះហើយមិនឈានជំហានបន្ទាប់គឺសមាធិតទៅទៀតទេនោះអ្នកមិនអាចមានឥន្ទ្រីយ៍សមាធិនេះទេអ្នកចាប់ផ្ដើមធ្វើសមាធិដោយប្រើរបស់ស្រមៃប្រឌិតដោយប្រើពាក្យបរិកម្មប្រើរូបភាពនោះអ្នកមិនអាចមានឥន្ទ្រីយ៍សមាធិនេះបានទេប៉ុន្តែអ្នកកំពុងតែធ្វើការជាមួយនឹងការពិតអំពីបាតុភូតចិត្តនិងកាយរបស់អ្នកផ្ទាល់អ្នកបានចាប់ផ្ដើមធ្វើការនៅត្រង់ផ្ទៃនេះជាមួយនឹងដង្ហើមដែលជាការពិតហើយអ្នកពិសោធន៍ឃើញដង្ហើមប៉ះពិតប្រាកដមែនហើយឥឡូវនេះនៅថ្ងៃទី3អ្នកពិសោធន៍ឃើញវេទនាផ្សេងផ្សេងដែលមានប្រតិកម្មជីវៈគីមីនៅត្រង់ផ្ទៃតូចនេះនេះហើយជារបៀបដើម្បីធ្វើឲ្យអ្នកចូលទៅក្នុងទីជម្រៅនៃចិត្តរបស់អ្នកផ្ទាល់នៅទីជម្រៅរបស់ចិត្តមិនដឹងតាមការជាក់ស្ដែងវាមិនមែនមិនដឹងទេវាដឹងខ្លួនគ្រប់ខណៈទាំងថ្ងៃទាំងយប់តែដឹងអំពីវេទនានៅលើកាយអ្នកបានចាប់ផ្ដើមពិសោធន៍ឃើញវេទនាទាំងនេះនៅក្នុងផ្ទៃរុនច្រមុះនៅសពសរពាងកាយមានការផ្លាស់ប្ដូរខ្លះកំពុងតែកើតឡើងដែលបញ្ចេញខ្លួនវាមកជាវេទនានេះឬវេទនានោះហើយគេអាចពិសោធន៍ឃើញការផ្លាស់ប្ដូរនេះបានតែតាមរយៈការពិនិត្យមើលតែប៉ុណ្ណោះអ្នកបានបដិបត្តិអស់រយៈពេល3ថ្ងៃមកហើយថ្ងៃស្អែកអ្នកនឹងរកវិស័យទាំងមូលហើយអ្នកនឹងឃើញវេទនាបែបណាមួយនៅសពសរពាងកាយនេះជារបៀបដែលអ្នកត្រូវខិតទៅមុខចាប់ពីផ្ទៃខាងលើនៃចិត្តទៅទីជម្រៅនៃចិត្តទីជម្រៅដែលមានគ្រឿងស្មុកស្មាញចាក់ឬយ៉ាងជ្រៅពីអតីតកាលដែលក៏ជាគំនរនៅទីនោះផ្នែកទំលំនៃចិត្តគឺការធ្វើប្រតិកម្មស្ថិតនៅថ្នាក់យ៉ាងជ្រៅបំផុតនៃចិត្តកាលណាវាស្ទង់ឃើញវេទនាជាសោកនៅលើកាយវាធ្វើប្រតិកម្មជាលោភៈជាការប្រកាន់ខ្ជាប់កាលណាវាស្ទង់ឃើញវេទនាជាទុក្ខវាធ្វើប្រតិកម្មជាទោសៈជាការស្អប់ខ្ពើមអ្នកត្រូវខិតទៅរកការដឹងអំពីរឿងនេះតាមប្រាជ្ញាឆ្លៀសវៃវាងាយយល់ណាស់មានការផ្លាស់ប្ដូរកើតឡើងនៅគ្រប់ទីកន្លែងអ្វីៗសុទ្ធតែមិនទៀងមនុស្សម្នាក់ៗកើតមកហើយត្រូវតែស្លាប់ទៅវិញជាធម្មតារបស់ដែលគេបានផលិតឡើងទោះយឺឬឆាប់នឹងវិនាសបាត់ទៅវិញអ្វីៗសុទ្ធតែមិនទៀងនេះជាការយល់តាមប្រាជ្ញាឆ្លៀសវៃគេអាចពិសោធន៍ឃើញបានតែនៅក្នុងក្របខណ្ឌកាយច្បាប់ធម្មជាតិជាច្បាប់នៅគ្រប់ទីកន្លែងទាំងអស់ទាំងខាងក្នុងទាំងខាងក្រៅច្បាប់ធម្មជាតិដែលអ្នកមើលឃើញនៅខាងក្រៅអាចយល់បានតាមប្រាជ្ញាឆ្លៀសវៃតែប៉ុណ្ណោះប៉ុន្តែការពិតច្បាប់ដែលអ្នកពិសោធន៍ឃើញនៅក្នុងក្របខណ្ឌកាយត្រូវតែបានពិសោធន៍ឃើញការពិសោធន៍ឃើញនេះហៅថាភាវនាមយបញ្ញាមានគ្រូជាច្រើននៅមុនពុទ្ធសម័យក្នុងពុទ្ធសម័យនិងក្រោយពុទ្ធសម័យតែងតែប្រៀនប្រដៅដូចគ្នាតែតាមប្រាជ្ញាឆ្លៀសវៃតែប៉ុណ្ណោះគេមិនបានចូលទៅក្នុងទីជម្រៅតាមរបៀបដូចដែលគេបានចាប់ផ្ដើមពង្រីកភាវនាមយបញ្ញារបស់គេផ្ទាល់នោះឡើយ
ឧបមាថាមានមនុស្សចិត្តស្និទ្ធជាទីស្រឡាញ់របស់គេម្នាក់ទទួលមរណភាពហើយគេក៏យកសាកសពរបស់មនុស្សនេះទៅបូជាឬក៏ទៅបញ្ចុះក្នុងទីស្មោះសាន្តនៅពេលដែលគេកំពុងតែបូជាឬបញ្ចុះសាកសពនេះគេក៏មានគតិបណ្ឌិតច្រើនណាស់គេគិតថាអោនៅទីបំផុតអ្វីៗសុទ្ធតែមិនទៀងអ្នកដែលកើតមកហើយត្រូវតែស្លាប់ទៅវិញជាធម្មតាគ្មាននរណាម្នាក់អាចគេចផុតពីសេចក្តីស្លាប់បានទេចំពោះរូបខ្ញុំខ្ញុំក៏នឹងស្លាប់នៅថ្ងៃណាមួយដែរគេនឹងយកសាកសពខ្ញុំទៅបញ្ចុះក្នុងទីស្មោះសានឬទៅបូជាក្នុងឈាបនដ្ឋានដូច្នេះការលោភលន់ការប្រកាន់ខ្ជាប់ការឈ្លោះប្រកែកដើម្បីប្រមូលកោរបស់ទាំងអស់នេះទុកតើវាមានផលប្រយោជន៍អ្វីនៅទីបំផុតអ្វីៗទាំងអស់ត្រូវតែទុកចោលនៅទីនេះហើយសាកសពខ្ញុំនឹងត្រូវឆេះអស់រលីងគេមានបញ្ញាយ៉ាងជ្រៅនេះប៉ុន្តែតើវាបានត្រឹមណាគ្រាន់តែដើរចេញពីទីស្មោះសានភ្លាមមានរឿងដដែលកើតឡើងទៀតអញអញរបស់អញភាពប្រេបាទាំងអស់នេះនៅតែមានវាគ្មានអ្វីខុសគ្នាទេវាគ្រាន់តែជាការយល់មួយតាមប្រាជ្ញាឆ្លៀវវៃតែប៉ុណ្ណោះគេបានចូលមកស្ដាប់ធម្មទេសនាហើយគេយល់ឃើញថាឥឡូវនេះខ្ញុំយល់ហើយហេតុអីបានជាការប្រកាន់ខ្ជាប់វាអាក្រក់យ៉ាងនេះវានាំឲ្យមានទុក្ខច្រើនណាស់ដរាបណាខ្ញុំប្រកាន់ខ្ជាប់ខ្លាំងដរាបនោះខ្ញុំក៏មានទុក្ខច្រើនណាស់ដែរខ្ញុំមុខជាមានទុក្ខអញរបស់អញនេះជាទុក្ខមួយធំណាស់ហើយនៅពេលចប់ធម្មទេសនានៅពេលដែលគេចេញពីធម្មសាលភ្លាមនៅពេលនោះគេក៏តាំងស្រែកឆោឡោឡើងថាអេស្បែកជើងខ្ញុំស្បែកជើងខ្ញុំនៅណាណ៎ណាយកស្បែកជើងខ្ញុំទៅហើយខ្ញុំទៅទៅទិញនៅថ្ងៃនេះស្បែកជើងខ្ញុំថ្មីចែតើវាទៅជាយ៉ាងណាទៅហើយគេក៏តាំងយំសោកយំសោកខ្ញុំរបស់ខ្ញុំខ្ញុំរបស់ខ្ញុំវាគ្មានអ្វីខុសគ្នាទេវាជាការយល់តាមប្រាជ្ញាឆ្លៀមវៃមួយដែលមិនបានជួយអ្វីទេគេត្រូវតែពិសោធន៍ឃើញវាជាការងាយណាស់ដើម្បីយល់តាមប្រាជ្ញាឆ្លៀមវៃដើម្បីយល់ព្រមទទួលតាមដោយសទ្ធាជ្រះថ្លាប៉ុន្តែវាជាការពិបាកណាស់ដើម្បីពិសោធន៍ឃើញការពិតពីព្រោះបើអ្នកគ្មានអន្ទ្រីសម្រាប់ពិសោធន៍ទេនោះអ្នកមិនអាចពិសោធន៍ឃើញវាទេវាមានការមិនពិតមានការក្លែងបន្លំច្រើនណាស់តាមអាការៈខាងក្រៅរបស់ខ្លះមានសភាពហាក់បីដូចជាយ៉ាងនេះតាមការជាក់ស្ដែងវាខុសគ្នាស្រឡះឧទាហរណ៍ពេលយប់អ្នកដុតចង្កៀងឬទៀនមួយហើយអ្នកចូលទៅសម្រានព្រឹកស្អែកភ្ញាក់ពីសម្រានអ្នកឃើញពន្លឺទៀនឬពន្លឺចង្កៀងអ្នកមានការចាប់អារម្មណ៍ថានេះជាទៀនដដែលជាពន្លឺដដែលតើទៀនឬចង្កៀងដដែលនោះយ៉ាងដូចម្តេចកើតគ្រប់ពេលអណ្ដាតភ្លើងមួយឆេះហើយរលត់បាត់ទៅវិញអណ្ដាតភ្លើងមួយទៀតឆេះហើយរលត់បាត់ទៅវិញអណ្ដាតភ្លើងមួយទៀតឆេះជំនួសហើយរលត់បាត់ទៅវិញទៀតវាគ្មានពេលចន្លោះទេវាកើតឡើងជាប់រហូតមិនដាច់ហើយវានាំឲ្យមានការយល់ថាអណ្ដាតភ្លើងដដែលជាពន្លឺដដែលតើពន្លឺវាដដែលយ៉ាងដូចម្តេចកើតបើវាជាពន្លឺដដែលហេតុអ្វីក៏ក្រុមហ៊ុនអគិសនីទារប្រាក់នៅពេលដែលដាច់ខែម្ដងណ៎ឯងបានប្រើភ្លើងអបណេះគិតជាប្រាក់អបណោះតើសម្រាប់ធ្វើអីនេះជាពន្លឺផ្ទាល់របស់ខ្ញុំនេះជាគន្លឹះកងតាក់ដែលខ្ញុំបានទិញពីផ្សារមកក្រុមហ៊ុនអគិសនីទារប្រាក់នេះគឺវាត្រឹមត្រូវហើយពីព្រោះគេបង្កបង្កើតអគិសនីអគិសនីដើរតាមខ្សែភ្លើងហើយគេប្រើប្រាស់ភ្លើងនេះអគិសនីថ្មីចូលមកជំនួសអគិសនីចាស់យ៉ាងរហ័សជាអតិបរមាអគិសនីចាស់បានរលត់បាត់ទៅអគិសនីថ្មីឆេះជំនួសវាយ៉ាងរហ័សជាអតិបរមាដែលនាំឲ្យមានការយល់ខុសថាជាអគិសនីដដែលនឹង
ឧទាហរណ៍មួយទៀតនៅពេលព្រឹកអ្នកឆ្លងទន្លេទៅត្រើយម្ខាងអ្នកធ្វើការនៅទីនោះពេញមួយថ្ងៃរួចហើយជិះកប៉ាល់ឆ្លងត្រឡប់មកត្រើយខាងនេះវិញអ្នកចាប់អារម្មណ៍ថាអ្នកបានឆ្លងទន្លេដដែលនឹងតើនេះជាទន្លេដដែលយ៉ាងម៉េចកើតសូម្បីអ្នកគ្រាន់តែមុជក្នុងទន្លេនេះក៏ដោយអ្នកមុជទៅក្នុងទឹករួចងើបក្បាលឡើងវិញមុជលើកទី2លើកទី3ហើយងើបក្បាលឡើងវិញអ្នកចាប់អារម្មណ៍ថាមុជនៅក្នុងទន្លេដដែលនឹងតើទន្លេដដែលយ៉ាងម៉េចកើតវាមានដំណើរហូរជាប់ជានិច្ចទន្លេដែលអ្នកបានមុជលើកទី1បានហូរបាត់ទៅហើយគ្មានទឹកមួយដំណក់នៅសល់ទេនៅលើកទី2អ្នកមុជនៅក្នុងទន្លេមួយផ្សេងទៀតនៅលើកទី3នៅក្នុងទន្លេមួយផ្សេងទៀតនៅពេលព្រឹកដែលអ្នកបានឆ្លងទន្លេនេះតាមកប៉ាល់នៅពេលល្ងាចវាជាទន្លេមួយថ្មីផ្សេងទៀតប៉ុន្តែគេចាប់អារម្មណ៍ថាជាទន្លេដដែលនឹងតើធ្វើយ៉ាងដូចម្តេចដើម្បីចេញឲ្យផុតពីសភាពការនេះរបស់ខ្លះស្ថិតនៅក្នុងវិស័យគ្រឿងវិញ្ញាណរបស់អ្នកឧទាហរណ៍អ្នកមានភ្នែកអាចមើលឃើញអ្វីៗនេះវាមានព្រំដែនរបស់វាអណ្ដាតភ្លើងចង្កៀងឆេះរលត់ឆេះរលត់បើអ្នកពិនិត្យមើលដោយម៉ត់ចត់អ្នកនឹងសង្កេតឃើញថាមែនហើយឆេះរលត់ឆេះរលត់ប៉ុន្តែចំពោះពន្លឺអគ្គិសនីវាយ៉ាងណាដែរវាឆេះរលត់ឆេះរលត់យ៉ាងរហ័សជាអតិបរមាហួសពីវិស័យភ្នែករបស់អ្នកឬក៏ដំណើរហូរនៃទន្លេមែនហើយវាកំពុងហូរការមុជទី2គឺនៅក្នុងទន្លេមួយថ្មីការមុជទី3នៅក្នុងទន្លេមួយថ្មីទៀតបើអ្នកខំពិនិត្យមើលមែនទែនអ្នកនឹងអាចយល់ពីរឿងនេះបានប៉ុន្តែតើធ្វើដូចម្តេចដើម្បីឲ្យយល់យ៉ាងនេះថាអ្នកដែលមុជនៅក្នុងទន្លេលើកទី1បានស្លាប់បាត់ទៅហើយមានមនុស្សថ្មីម្នាក់ទៀតបានមុជលើកទី2មានមនុស្សថ្មីម្នាក់ទៀតបានមុជលើកទី3តើធ្វើយ៉ាងម៉េចឲ្យយល់យ៉ាងនេះបានអ្នកគ្មានអន្ទ្រីសម្រាប់ពិសោធន៍មើលវាទេឧទាហរណ៍អ្នកដែលបានចាប់ផ្ដើមបដិបត្តិវិបស្សនានឹងមានការយល់ឃើញថាគោអង្ការដែលកំពុងតែនិយាយប្រហែលកន្លះម៉ោងមកហើយនេះគឺគោអង្ការដដែលនឹងឬពី10ឆ្នាំ50ឆ្នាំ60ឆ្នាំ67ឆ្នាំគឺគោអង្ការដដែលនឹងតើគោអង្ការដដែលយ៉ាងម៉េចកើតគ្រប់ពេលគោអង្ការនេះស្លាប់ហើយមានគោអង្ការមួយទៀតកើតឡើងគោអង្ការនេះស្លាប់ហើយមានគោអង្ការមួយទៀតកើតឡើងរចនាសម្ព័ន្ធកាយទាំងស្រុងកើតឡើងដោយសារចន្ទភិអដ្ឋបរមាណូវាកើតរលត់កើតរលត់យ៉ាងរហ័សជាអតិបរមាបែបនេះលើបឿនយ៉ាងរហ័សនេះបង្កើតឲ្យមានការយល់ខុសការភ័ន្តច្រឡំការច្របូកច្របល់ទោះបីគេយល់ព្រមទទួលស្គាល់តាមប្រាជ្ញាឆ្លៀវៃក៏ដោយក៏គេមិនអាចយល់ការពិតបានដោយមកតែពីមានអ្នកវិទ្យាសាស្ត្របាននិយាយថាដូច្នោះទេនៅក្នុងលោកកាយទាំងមូលគ្មានភាពកករឹងទេគឺមានសុទ្ធតែកូនរលកតូចតូចតែប៉ុណ្ណោះអ្នកវិទ្យាសាស្ត្រសម័យថ្មីនិយាយថាដូច្នេះបុគ្គលត្រាស់ដឹងដូចជាព្រះពុទ្ធក៏បានត្រាស់សម្ដែងថាដូច្នេះដែរនៅក្នុងសកលលោកទាំងមូលគ្មានភាពកករឹងនៅកន្លែងណាមួយទេមានសុទ្ធតែកូនរលកតូចតូចតែប៉ុណ្ណោះចិត្តនិងកាយគ្មានអ្វីក្រៅពីកូនរលកក្រៅពីភាពញ័រញ័រភាពញ័រញ័រឡើយអ្នកអាចមានភក្តីភាពចំពោះអ្នកវិទ្យាសាស្ត្ររួចហើយយល់ព្រមជឿតាមព្រឹត្តិការណ៍នេះការទទួលយល់ព្រមជឿតាមនេះគ្មានប្រយោជន៍អ្វីទេអ្នកត្រូវតែខំពិសោធន៍ឲ្យឃើញដោយខ្លួនឯងនេះហើយគឺការដែលបុគ្គលត្រាស់ដឹងបានបដិបត្តិដើម្បីឲ្យបានទៅដល់គោលដៅទីបំផុតនៃការរួចរដោះពេញបរិបូរណ៍នេះហើយជាការដែលម្នាក់ៗត្រូវធ្វើដើម្បីឲ្យយល់ពីការផ្លាស់ប្ដូរពិតៗដែលកើតឡើងគ្រប់ខណៈផ្លាស់ប្ដូរ
ផ្លាស់ប្ដូរផ្លាស់ប្ដូរយ៉ាងរហ័សជាអតិបរមាក្មេងម្នាក់កើតមកអ្នកឃើញក្មេងនេះស្អាតល្អទន់ភ្លន់ណាស់រួចហើយអ្នកឃើញវា10ឆ្នាំក្រោយមកទៀតមានការផ្លាស់ប្ដូរយ៉ាងច្រើនហើយអ្នកឃើញក្មេងនេះក្នុងចន្លោះ20ឆ្នាំមានការផ្លាស់ប្ដូរយ៉ាងច្រើន30 40 60 80ឆ្នាំមិនគួរឲ្យជឿតើក្មេងដដែលនឹងរឿអ្វីតើវាប្រែមកជាយ៉ាងនេះតាមរបៀបណាវាមិនមែនថានៅពេលគម្រប់10ឆ្នាំវាចូលទៅដេកហើយមានព្រះអាទិទេពខ្លាំងពូកែណាមួយអង្គយកដំបងទឹបមកក្រវាសពីលើរួចហើយវាភ្ញាក់ឡើងហើយកើតជាមនុស្សថ្មីនោះទេមិនមែនយ៉ាងដូច្នោះទេរាល់ពេលមានការផ្លាស់ប្ដូរកើតឡើងគ្រប់ខណៈផ្លាស់ប្ដូរធំឡើងចាស់ឡើងនេះជាច្បាប់ធម្មជាតិបើគេទទួលស្គាល់ច្បាប់ធម្មជាតិតាមប្រាជ្ញាឆ្លៀសវៃឬដោយភក្តីភាពវាមិនមានប្រយោជន៍អ្វីសោះឡើយវាគ្រាន់តែជាការសប្បាយឬជាការកំសាន្តខាងប្រាជ្ញាឆ្លៀសវៃខាងភក្តីភាពតែប៉ុណ្ណោះវាមិនជួយអ្វីទេប៉ុន្តែកាលណាអ្នកចាប់ផ្ដើមពិសោធន៍ឃើញតាមការជាក់ស្ដែងនោះការពិសោធន៍នេះនឹងធ្វើឲ្យមានការផ្លាស់ប្ដូរធំណាស់នេះហើយជាការដែលអ្នកចាប់ផ្ដើមធ្វើវាគ្រាន់តែជាជំហានមួយយ៉ាងតូចហើយមេគានៅវែងឆ្ងាយណាស់គេត្រូវទៅរុករកដល់ទីជម្រៅនៅខាងក្នុងដើម្បីឲ្យយល់ថាតើរចនាសម្ព័ន្ធកាយនេះវាយ៉ាងដូចម្ដេចតើចិត្តនេះវាយ៉ាងដូចម្ដេចហើយតើអន្តរកម្មវាមានឥទ្ធិពលទៅវិញទៅមកនេះយ៉ាងដូចម្ដេចនៅទីជម្រៅគឺកិច្ចការនេះហើយដែលធ្វើឲ្យព្រះអង្គបានត្រាស់ដឹងពេញបរិបូរណ៍ដោយបែងចែកបំបែកភាគលំអិតរំលាយឲ្យរលាយទាំងស្រុងព្រះអង្គបានទៅដល់ដំណាក់ដែលបានឃើញការពិតចុងបំផុតពីកាយពីចិត្តពីធម៌ពីចេតសិកដែលកើតឡើងនៅក្នុងចិត្តរួចហើយព្រះអង្គទៅហួសពីនេះទៅទៀតហើយពិសោធន៍ឃើញអ្វីៗដែលនៅហួសពីចិត្តនិងកាយដោយបែងចែកបំបែកភាគលំអិតឲ្យទៅជាភាគតូចតូចព្រះអង្គបានទៅដល់ចុណភាគអថបរមាណូដែលល្អិតជាទីបំផុតដែលផ្សំបញ្ចូលគ្នាកើតបានជាកាយទាំងមូលហើយដែលព្រះអង្គបានប្រទានឈ្មោះថាកាឡាបៈកាឡាបៈមានន័យថាភាគកាយមួយយ៉ាងតូចបំផុតដែលមិនអាចបំបែកតទៅទៀតបានព្រះអង្គប្រទានឈ្មោះថាអដ្ឋកាឡាបៈអដ្ឋមានន័យថា8គឺមានរបស់8រួមបញ្ចូលគ្នាកើតបានជាមួយភាគនេះហើយរបស់ទាំង8នេះមិនអាចបំបែកចេញពីគ្នាបានទៀតទេវានៅជាមួយគ្នាជាដរាបមានធាតុមូលដ្ឋាន4គឺទឹកដីភ្លើងនិងខ្យល់ធាតុនីមួយនីមួយមានលក្ខណៈរបស់វាផ្ទាល់4ទៀតរួមបញ្ចូលជាមួយគ្នាទាំងអស់ត្រូវជា8លក្ខណៈសំខាន់ណាស់ហើយគេអាចពិសោធន៍ឃើញវាបានកាលណាគេទៅដល់ដំណាក់នេះវាប្រែទៅជាងាយយល់អំពីចិត្តនៅថ្នាក់ជ្រៅទីបំផុតដែរនេះជាការពិតនៅថ្នាក់ទីបំផុតនេះជាការពិតអំពីធម៌ទាំងអស់នៅទីបំផុតហើយការនេះបានធ្វើឲ្យព្រះអង្គយល់ថាតើបាតុភូតចិត្តនិងកាយនេះវាយ៉ាងដូចម្ដេចដែលមានល្បឿនយ៉ាងលឿនបែបនេះកូនរលកទាំងអស់របស់ទាំងឡាយវាកើតរលត់កើតរលត់ព្រះអង្គមានព្រះបន្ទូលថាក្នុងរយៈពេលផ្ទាត់ម្រាមដៃម្ដងឬក្នុងរយៈពេលតែមួយប្រព្រឹត្តភ្នែកប៉ុណ្ណោះចន្ទភិអដ្ឋបរមណូល្អិតនេះវាកើតរលត់កើតរលត់រាប់សែនកោដងរាប់សែនកោដងអ្នកវិទ្យាសាស្ត្របសិជ្ជមប្រទេសម្នាក់មានសេចក្តីសន្និដ្ឋានដូចគ្នានេះដែរសាស្ត្រាចារ្យម្នាក់នៅសាកលវិទ្យាល័យ Berkeley សហរដ្ឋអាមេរិកបានសិក្សាសាកល្បងឲ្យយល់អំពីដំណើរប្រព្រឹត្តទៅនៃបរមាណូមួយសតវត្សមកហើយដែលអ្នកវិទ្យាសាស្ត្របសិជ្ជមប្រទេស
បានដឹងច្បាស់ថាគ្មានភាពកក់រឹងនៅក្នុងលោកកាយទេវាមានសត្វតែកូនរលកតូចតូចកូនរលកតូចតូចតែប៉ុណ្ណោះអ្នកវិទ្យាសាស្ត្រពិសេសនេះចង់ដឹងថាតើក្នុងមួយវិនាទីចន្ទភាកយ៉ាងតូចបំផុតនេះវាកើតរលត់កើតរលត់ប៉ុន្មានដងដើម្បីឲ្យបានដឹងក្នុងរឿងនេះគាត់បានបង្កើតគ្រឿងប្រដាប់មួយដែលគាត់ហៅថាគ្រឿងវាស់ពពុះទឹកដូចជាពពុះទឹកមួយចន្ទភាកមួយវាកើតរលត់កើតរលត់ដោយយកគ្រឿងវាស់ពពុះទឹកនេះមកប្រើគាត់បានរកឃើញហើយក៏ប្រកាសថាក្នុងមួយវិនាទីចន្ទភាកអដ្ឋបរមាណុល្អិតបំផុតនេះវាកើតរលត់កើតរលត់បានលេខ1សរសេរនឹងលេខ0 22ដងលេខ0 22ដងក្រោយលេខ1ហើយនៅប្រទេសឥណ្ឌាមានអ្នកត្រាស់ដឹងមួយអង្គបានប្រកាសថាក្នុងរយៈពេលផ្ទាត់ម្រាមដៃម្ដងឬក្នុងមួយប្រព្រឹត្តភ្នែកវាកើតរលត់កើតរលត់រាប់សែនកោដងអ្នកវិទ្យាសាស្ត្រទាំងពីរអ្នកមានសេចក្តីសន្និដ្ឋានដូចគ្នាប៉ុន្តែមានភាពខុសគ្នាច្រើនណាស់ខុសគ្នាច្រើនណាស់សាស្ត្រជាច្រើនមកពីទីកន្លែងចិត្តដាក់លេបានមកប្រទេសឥណ្ឌាហើយបានចូលមករួមក្នុងធម្មសិក្សាផ្សេងផ្សេងគេបានដឹងរឿងពីសាស្ត្រាចារ្យនេះគាត់ជាសាស្ត្រាចារ្យម្នាក់យ៉ាងល្បីល្បាញគាត់បានទទួលអនិច្ចកម្មទៅហើយគាត់បានទទួលរង្វាន់ Nobel រង្វាន់ Nobel នេះគេមិនមែនឲ្យទៅអ្នកណាម្នាក់ក៏បាននោះទេគេត្រូវតែរកឃើញរបស់អ្វីមួយដែលមនុស្សទាំងឡាយមិនទាន់ស្គាល់ដូច្នេះគាត់ជាមនុស្សឆ្នើមម្នាក់ដោយការចង់ដឹងសាខ្លះបានទៅជួបសាស្ត្រាចារ្យនេះដែលមានសេចក្តីសន្និដ្ឋានដូចគ្នានឹងបុគ្គលត្រាស់ដឹងហើយគេបានឃើញថាគាត់ជាមនុស្សម្នាក់ដែលពោពេញទៅដោយភាពតានតឹងពោពេញទៅដោយការរងទុក្ខតើមកពីហេតុអ្វីបានជាគាត់មិនបានរួចចាកផុតពីទុក្ខមកពីភាពតានតឹងរបស់គាត់ពីព្រោះគាត់គ្មានភាវនាមយៈបញ្ញាទេគាត់មានតែសេចក្តីសន្និដ្ឋានយ៉ាងនេះដោយសារគ្រឿងប្រដាប់វាស់ពពុះទឹករបស់គាត់តែប៉ុណ្ណោះគាត់មានជំនឿយ៉ាងខ្លាំងទៅលើគ្រឿងប្រណាប់នេះនិងទៅលើប្រាជ្ញាឆ្លៀវវៃរបស់គាត់ផ្ទាល់ហើយគាត់និយាយថាវាយ៉ាងដូចនេះឯងប៉ុន្តែបុគ្គលមួយអង្គទៀតដែលបានរួចដល់ពីទុកទាំងអស់មិនបានប្រើប្រាស់គ្រឿងប្រដាប់ប្រដាវិទ្យាសាស្ត្រណាមួយទេបុគ្គលអង្គនេះប្រើតែការពិសោធន៍ដោយចំពោះផ្ទាល់ព្រះអង្គតែប៉ុណ្ណោះគឺការពិសោធន៍ដោយចំពោះនេះហើយដែលធ្វើឲ្យមានការប្លែកខុសគ្នាទាំងស្រុងកាលណាអ្នកចូលទៅដល់ទីជម្រៅខាងក្នុងដើម្បីឲ្យយល់ពីការពិតពីអន្តរកម្មទៅវិញទៅមកនៃកាយនិងចិត្តរបស់អ្នកនោះវាមិនមែនដើម្បីបំពេញមិនមែនដើម្បីបំបត្តិការស្រេកឃ្លានការចង់ដឹងរបស់អ្នកទេគោលបំណងគឺដើម្បីឲ្យអ្នកចេញផុតពីសេចក្តីល្ងង់ខ្លៅដើម្បីឲ្យយល់ពីរបៀបដែលដោយមកពីសេចក្តីល្ងង់ខ្លៅនេះអ្នកចេះតែបង្កបង្កើតគ្រឿងសៅហ្មងជាបន្តបន្ទាប់គ្នាដែលនាំឲ្យវាប្រែទៅជាកងទុកមួយដើម្បីផ្លាស់ប្ដូរផ្នត់ទម្លាប់នេះគេត្រូវតែចូលទៅទីជម្រៅខាងក្នុងហើយពិសោធន៍ឲ្យឃើញការពិតការពិតទី1ដែលអ្នកពិសោធន៍ឃើញគឺការពិតពីការផ្លាស់ប្ដូរគ្រប់ខណៈមានការផ្លាស់ប្ដូរមួយកើតឡើងបាតុភូតកាយនិងចិត្តទាំងមូលផ្លាស់ប្ដូរជានិច្ចហើយគេត្រូវតែយល់រឿងនេះតាមការពិសោធន៍បើអ្នកចេះតែបែងចែកបំបែកភាកលំអិតរំលាយឲ្យអស់អ្នកនឹងឃើញថាគ្មានអ្វីសោះឡើយនៅក្នុងរចនាសម្ព័ន្ធកាយនិងរចនាសម្ព័ន្ធចិត្តទាំងមូលនេះហើយជាកិច្ចការដែលភាវនាមយៈបញ្ញានឹងធ្វើឥឡូវនេះគេពិសោធន៍ឃើញអនិច្ចាជាការផ្លាស់ប្ដូរគេមិនមែនទទួលស្គាល់ការផ្លាស់ប្ដូរតែតាមប្រាជ្ញាឆ្លៀសវៃដោយភក្តីភាពតែប៉ុណ្ណោះទេគេទទួលស្គាល់តាមការជាក់ស្ដែងផ្លាស់ប្ដូរផ្លាស់ប្ដូរផ្លាស់ប្ដូរ
ជាដំបូងអ្នកជួបប្រទះនឹងការពិតយ៉ាងកក់រឹងយ៉ាងខ្លាំងក្លាតាមអាការៈខាងក្រៅកាយនេះចំជាកក់រឹងធ្វើពីឆ្អឹងនិងសាច់ឡាក់អ្វីៗដែលអ្នកស្ទងដឹងនៅលើកាយសុទ្ធតែកក់រឹងសុទ្ធតែខ្លាំងក្លាដូចជាភាពគៀបសង្កត់ភាពធ្ងន់ភាពស្រពន់ធាតុក្តៅការឈឺចុកចាប់ឡាក់ទាំងអស់នេះចំជាកក់រឹងចំជាខ្លាំងក្លាតាមរបៀបដូចគ្នានេះដែរនៅពេលដែលអ្នកបានចាប់ផ្ដើមពិនិត្យមើលផ្ទៃរន្ធច្រមុះអ្នកក៏ចាប់ផ្ដើមពិនិត្យមើលរបស់ផ្សេងផ្សេងនៅពីពេញកាយផងដែរអ្នកនឹងសាកល្បងពិនិត្យមើលដោយឥតលំអៀងអ្នកមិនអាចពិនិត្យមើលដោយឥតលំអៀងគ្រប់ខណៈបានទេគេត្រូវតែប្រើពេលច្រើនណាស់ប៉ុន្តែអ្នកត្រូវតែចាប់ផ្ដើមធ្វើការតាមរបៀបនេះឯងជួនកាលអ្នកអាចពិនិត្យមើលការពិតដោយឥតលំអៀងបានមួយរយៈពេលហើយនៅពេលដែលអ្នកពិនិត្យមើលដោយឥតលំអៀងអ្នកនឹងសង្កេតឃើញថាចិត្តប្រែទៅជាមុតឡើងមុតឡើងកាលណាចិត្តប្រែទៅជាមុតឡើងមុតឡើងវាក៏ចាប់ផ្ដើមពិសោធន៍ឃើញការពិតល្អិតអន់ឡើងល្អិតអន់ឡើងដែរអ្នកចាប់ផ្ដើមទំលុះទំលាយចូលតាមភាពខ្លាំងក្លាភាពកក់រឹងហើយអ្នកពិសោធន៍ឃើញការពិតល្អិតអន់ឡើងល្អិតអន់ឡើងរហូតទាល់តែអ្នកពិសោធន៍ឃើញថារចនាសម្ព័ន្ធកាយនិងរចនាសម្ព័ន្ធចិត្តទាំងមូលគឺគ្មានអ្វីក្រៅពីភាពញ័រញ័រពពុះទឹកកូនរលកតូចតូចកើតរលត់កើតរលត់នោះទេគឺជាដំណើរហូតទៅជាដំណើរចូលជន់ជាប់ជានិច្ចមួយរួចហើយអ្នកពិសោធន៍ឃើញការពិតនៃសេចក្តីមិនទៀងនេះមិនមែនជាលបែងខាងប្រាជ្ញាឆ្លៀសវៃវាមិនមែនជាលបែងខាងការរំជួលចិត្តឬខាងភក្តីភាពមួយប៉ុណ្ណោះទេវាជាការពិសោធន៍យ៉ាងជាក់ស្ដែងពីការពិតដែលថាអ្វីៗដែលអ្នកពិសោធន៍ឃើញនៅក្នុងក្របខណ្ឌកាយជាដំណើរហូតទៅជាដំណើរចូលជន់ជាប់ជានិច្ចមួយដែលផ្លាស់ប្ដូរគ្រប់ខណៈរួចហើយភាពប្រេះផ្ដាសក៏រលាយបាត់ទៅតើភាពប្រេះផ្ដាសមកពីអ្វីភាពប្រេះផ្ដាសមកពីការប្រកាន់ខ្ជាប់ទៅលើរចនាសម្ព័ន្ធកាយទៅលើរចនាសម្ព័ន្ធចិត្តទៅលើរចនាសម្ព័ន្ធទាំងពីររួមបញ្ចូលគ្នាតើមានគោលបំណងយ៉ាងណាបានជាពង្រីកលោភៈឬទោសៈទៅលើរបស់ដែលមិនឋិតថេរយ៉ាងនេះតាមការចម្រើនវិបស្សនាគេរៀនពិនិត្យមើលដោយឧបេក្ខាផ្នត់ទម្លាប់ចាស់គឺប្រតិកម្មបាតុភូតកាយនិងចិត្តនេះបង្កបង្កើតបានវេទនានេះឬវេទនានោះជាសុខឬជាទុក្ខហើយមានប្រតិកម្មជាលោភៈទោសៈលោភៈទោសៈអ្នកបាត់លំនឹងចិត្តអ្នកប្រែទៅជាអន្តែអន្តែងឥឡូវនេះអនិច្ចាផ្នែកទី1នៃបញ្ញាវានឹងប្រែទៅជាច្បាស់ឡើងច្បាស់ឡើងតាមការពិសោធន៍កាលណាគេពង្រីកផ្នែកនេះនៃបញ្ញាអនិច្ចាផ្លាស់ប្ដូរផ្លាស់ប្ដូរផ្នែកមួយទៀតនៃបញ្ញានឹងកើតឡើងគឺទុក្ខាជាដំបូងកាលណាអ្នកចាប់ផ្ដើមបដិបត្តិដោយពិនិត្យមើលការពិតពីខ្លួនអ្នកជួបប្រទះនឹងការពិតយ៉ាងកក់រឹងខ្លាំងក្លាវេទនាដែលមានភាពឈឺចុកចាប់នេះភាពធ្ងន់ភាពស្រពន់ភាពគៀបសង្កត់ភាពតានតឹងឡាក់ដោយជាក់ស្ដែងនេះជាសេចក្តីទុក្ខសេចក្តីទុក្ខយ៉ាងធ្ងន់អ្នកមិនចូលចិត្តវាទេអ្នកចង់គេចចាញ់ពីវាហើយវានៅតែកើតឡើងប៉ុន្តែអ្នកហាត់វឹកវឿនចិត្តដើម្បីពិនិត្យមើលទោះបីរងទុកយ៉ាងណាក៏ដោយអ្នកគ្រាន់តែពិនិត្យមើលតែប៉ុណ្ណោះជួនកាលនៅថ្ងៃទី7ទី8ទី9ឬ10ឬជួនកាលអស់រយៈធម្មសិក្សា2ឬ3សិស្សនឹងទៅដល់ដំណាក់មួយដែលភាពកក់រឹងរលាយអស់ហើយមានដំណើរហូរស្រោចនៃភាពញ័រញ័រល្អិតសុខុមនៅពីពេញកាយមានធម្មពលហូរស្រោចនៅពីពេញកាយ
ហើយវាហាក់ដូចជាស្រួលជាសុខពន់ពេញណាស់អាអស្ចារ្យណាស់នេះជាបៃតិនេះជាភាពអណ្ដែតអណ្ដូងស្រួលណាស់ខ្ញុំបានស្វែងរកវាជាយូរមកហើយឥឡូវនេះបានទៅដល់គោលដៅហើយហើយអ្នកពង្រីកការប្រកាន់ខ្ជាប់ទៅលើវាជាខ្លាំងអាខ្ញុំបានសម្រេចហើយឥឡូវនេះខ្ញុំបានសម្រេចហើយហើយអ្នកក៏ពង្រីកការប្រកាន់ខ្ជាប់ទៅលើវាជាខ្លាំងដោយមិនយល់ថាសភាពការនេះក៏ផ្លាស់ប្ដូរក៏វាមិនទៀងដូចគ្នាដែរនៅពេលព្រឹកអ្នកមានការពិសោធន៍យ៉ាងអស្ចារ្យពីដំណើរហូរស្រោចនៃធម្មពលនៅពីពេញកាយហើយនៅពេលរសៀលវាក៏ផ្លាស់ប្ដូរជាថ្មីទៀតអ្នកមានការឈឺចុកចាប់មានភាពធ្ងន់និងភាពស្រពន់អ្នកចូលទៅរកគ្រូហើយនិយាយថាលោកគ្រូអស្ចារ្យណាស់ការចម្រើនកម្មដ្ឋានពេលព្រឹករបស់ខ្ញុំអស្ចារ្យណាស់ប៉ុន្តែឥឡូវនេះវាចំជាអាក្រក់អ្នកប្រែទៅជារងទុកពីព្រោះអ្នកពង្រីកការប្រកាន់ខ្ជាប់ទៅលើរបស់ខ្លះដែលមិនថិតទេរួចហើយវាប្រែទៅជាច្បាស់ណាស់ថាមិនមែនគ្រាន់តែវេទនាជាទីមិនរីករាយប៉ុណ្ណោះទេដែលជាទុកតែវេទនាជាទីរីករាយក៏ដោយក៏ជាទុកដែរពីព្រោះអ្នកមាននិន្នាការពង្រីកការប្រកាន់ខ្ជាប់ទៅលើវាការប្រកាន់ខ្ជាប់នីមួយនីមួយមានន័យដូចគ្នានឹងទុកដែរអ្នកគង់តែមានទុកពីព្រោះអ្វីៗដែលអ្នកប្រកាន់ខ្ជាប់ជារបស់មិនទៀងមិនថិតទេទុកនៃការឈឺចាប់ទុកនៃវេទនាជាសោកនៅលើកាយនឹងប្រែទៅជាច្បាស់ឡើងច្បាស់ឡើងផ្នែកទី3នៃបញ្ញានឹងកើតឡើងវានឹងប្រែទៅជាច្បាស់ណាស់អនត្តាប្រែមកថាមិនមែនខ្ញុំមិនមែនរបស់ខ្ញុំវាហាក់ដូចជាមានខ្ញុំនៅក្នុងខ្លួនវាហាក់ដូចជាយ៉ាងនេះវាហាក់ដូចជារបស់ខ្ញុំប៉ុន្តែបើអ្នកបប្រតិបត្តិតទៅមុខទៀតតាមការពិសោធន៍មិនមែនតាមប្រាជ្ញាឆ្លៀវៃនោះវាប្រែទៅជាច្បាស់ណាស់តើអ្វីទៅជាខ្ញុំនេះអ្នករករោគវិស័យកាយនិងចិត្តទាំងមូលនៅក្នុងខ្លួននិងវិស័យទាំងពីរនេះរួមបញ្ចូលគ្នាអ្នកមិនជួបប្រទះអ្វីក្រៅពីកូនរលកតូចតូចពីពពុះទឹកកើតរលត់កើតរលត់នោះទេឥឡូវនេះតើពពុះទឹកតើកូនរលកណាមួយជាខ្ញុំវារលត់បាត់ទៅហើយដូច្នេះខ្ញុំរលត់បាត់ទៅហើយប៉ុន្តែដើម្បីឲ្យងាយយល់ក្នុងការប្រស័យតាក់ទងគ្នាយើងប្រើពាក្យទាំងនេះខ្ញុំរបស់ខ្ញុំអ្នករបស់អ្នកតាមការជាក់ស្ដែងវាគ្មានខ្ញុំគ្មានរបស់ខ្ញុំទេយើងត្រូវតែប្រើពាក្យទាំងអស់នេះបើមិនអញ្ចឹងទេតើយើងអាចនិយាយថាដុំពពុះទឹកនេះនិយាយទៅរកដុំពពុះទឹកនោះយ៉ាងម៉េចកើតនិយាយមិនកើតទេយើងត្រូវតែប្រើពាក្យនេះគឺខ្ញុំរបស់ខ្ញុំអ្នករបស់អ្នកឡានេះជាការពិតតាមអាការៈខាងក្រៅវាហាក់ដូចជាយ៉ាងនេះប៉ុន្តែការពិតទីបំផុតបរមត្ថសច្ចៈគឺវាគ្មានអ្វីក្រៅពីកូនរលកតូចតូចក្រៅពីភាពញ័រញ័រនោះឡើយគ្មានខ្លឹមសារទេនេះជាអនត្តាដល់អាយុបាន40ឆ្នាំគេឆ្លោះកញ្ចក់មើលមុខគេមើលឃើញសក់ស្កូវរបាយអាចខ្លាអោខ្ញុំចាស់ហើយទេមិនកើតទេហើយគេក៏ទៅរត់ទៅរកហាងទៅទិញថ្នាំលាបសក់ខ្ញុំនៅក្មេងខ្ញុំនៅក្មេងទីតាគេសាកល្បងបំភាន់អ្នកដតីគេសាកល្បងបំភាន់ខ្លួនឯងប៉ុន្តែតើគេបំភាន់ធម្មជាតិបំភាន់ច្បាប់បំភាន់ធម៌យ៉ាងនេះម្ដេចកើតគេនៅតែចាស់ចេះតែទ្រុឌទ្រោមចេះតែស្លាប់គ្រប់ពេលអ្នកចេះតែស្លាប់បើអ្នកអាចត្រួតត្រាអាចធ្វើជាម្ចាស់លើរចនាសម្ព័ន្ធកាយរបស់អ្នកផ្ទាល់បានអ្នកអាចនិយាយថាទេណៃមិនត្រូវទ្រុឌទ្រោមទេឯងត្រូវតែថិតនៅក្នុងសភាពដោយដែលអញចង់ឲ្យឯងថិតនៅមិនកើតទេអ្នកមិនអាចធ្វើកើតទេ
អ្នកចេះតែទ្រុតទ្រោមទ្រុតទ្រោមទ្រុតទ្រោមឧទាហរណ៍គេមានអាយុ20ឆ្នាំហើយគេធ្វើពិធីបន់ខួបកំណើតមួយពិធីបន់មួយយ៉ាងធំហើយអ្នកទាំងអស់គ្នាក៏ប្រសិទ្ធិពរថា Happy birthday to you សូមឲ្យអ្នកមានសិរីសួស្តីក្នុងឱកាសបន់ខួបកំណើតនេះសូមឲ្យអ្នកមានសិរីសួស្តីក្នុងឱកាសបន់ខួបកំណើតនេះអោជន់កំសត់នេះមិនយល់ថាគេខិតចិត្តទៅរកទីស្មោះសានបាន20ឆ្នាំទៅហើយនោះទេតើរឿងនេះជាសិរីសួស្តីយ៉ាងដូចម្តេចកើតប៉ុន្តែរឿងនេះមិនមែនមានន័យថាកាលណាថ្ងៃខួបកំណើតមកដល់អ្នកត្រូវតែយំថាអោខ្ញុំបានចូលទៅចិត្តសេចក្តីស្លាប់បានមួយឆ្នាំទៀតហើយនោះទេទេទេព្រះធម៌មិនមែនបង្រៀនអ្នកឲ្យអ្នកយំទេអ្នកយល់ការពិតនេះជាព្រឹត្តិការមួយឥឡូវពេលប៉ុណ្ណោះបានកន្លងផុតទៅហើយខ្ញុំមិនដឹងថាតើនៅសល់ពេលប៉ុន្មានទៀតទេប៉ុន្តែចំពោះពេលដែលនៅសល់ខ្ញុំត្រូវតែប្រើឲ្យបានយ៉ាងប្រសើរបំផុតនេះហើយជាបញ្ញាកាលណាទុក្ខាអនិច្ចាអនត្តាប្រែទៅជាច្បាស់នៅពេលនោះអ្នកបានតាំងសុខនៅក្នុងបញ្ញាមួយជំហានម្ដងមួយជំហានម្ដងអ្នកកំពុងតែខិតទៅរកគោលដៅទីបំផុតនៅពេលនោះក្នុងការរស់នៅរាល់ថ្ងៃអ្នកសង្កេតឃើញថាបញ្ញារបស់អ្នកកើតឡើងដោយឯកឯងក្នុងការប្រស័យតាក់ទងជាមួយនឹងអ្នកដទៃក្នុងការដោះស្រាយបញ្ហាផ្សេងផ្សេងអ្នកយល់ឃើញថានេះជាការពិតតាមអាការៈខាងក្រៅអ្នកមិនអាចនិយាយថាជញ្ជាំងនេះគ្រាន់តែជាដុំនៃភាពញ័រញ័រនៃកូនលោកតូចតូចហើយជើងខ្ញុំនេះក៏ជាកូនលោកតូចតូចដែរបើខ្ញុំទាត់ជញ្ជាំងនេះជើងខ្ញុំគ្រាន់តែទម្លុះវាចូលទៅតែប៉ុណ្ណោះវាមិនមែនយ៉ាងដូច្នេះទេជើងអ្នកនឹងបាក់ដូច្នេះតាមអាការៈខាងក្រៅវាត្រូវមែនហើយថាជញ្ជាំងនេះជារបស់ជាប់រឹងតែតាមផ្លូវបរមត្ថវាគ្រាន់តែជាភាពញ័រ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 តែប៉ុណ្ណោះជញ្ជាំងនេះគ្រាន់តែជាភាពញ័រញ័រដែរអ្នកមិនបានពង្រីកការប្រកាន់ខ្ជាប់ទៅលើវាទេកាលណាការនេះចាប់ផ្ដើមកើតឡើងអ្នកចេះរបៀបដើម្បីពិនិត្យមើលរបស់ផងទាំងឡាយមិនមែនគ្រាន់តែតាមការពិតក៏រឹងតែប៉ុណ្ណោះទេវាមានអាការៈខាងក្រៅអ្នកនឹងចាប់ផ្ដើមបែងចែកបំបែកភាកលំអិតរំលាយការពិតពីភាពកក់រឹងហើយឃើញការពិតទីបំផុតកាលណាបរិសម្នាក់គ្មានគតិបណ្ឌិតត្រឹមត្រូវហើយសម្លឹងមើលកាយកក់រឹងរបស់ស្ត្រីម្នាក់ឬស្ត្រីម្នាក់សម្លឹងមើលកាយកក់រឹងរបស់បុគ្គលម្នាក់គេលន់មាត់ថាអាល្អណាស់ចំជាល្អកាលណាអ្នកបានរីកចម្រើននៅក្នុងធម៌អ្នកនឹងសាកល្បងពិចារណាឲ្យយល់ថាតើអ្វីទៅល្អខ្ញុំពិនិត្យមើលមើលទុកឲ្យខ្ញុំបែងចែកបំបែកភាកលំអិតជាភាកតូចតូចហើយពិនិត្យមើលមើលតើអ្វីទៅជាការល្អអ្នកចាប់ផ្ដើមតាំងពីបងហើយសក់អោសក់ទាំងនេះអាចំជាល្អសក់ខ្មៅរលើបសក់បែបនេះសក់បែបនោះសក់គេមួយសរសៃក៏បានជ្រុះធ្លាក់មកតើល្អនៅត្រង់ណាបោះវាចោលទៅឧទាហរណ៍ពេលកំពុងតែធ្វើម្ហូបពេលព្រឹកសក់មួយសរសៃធ្លាក់ចូលទៅក្នុងម្ហូបប្រពន្ធក៏លើកម្ហូបយកទៅជូនលោកប្ដីប្ដីឃើញក៏ស្រែកថាយីសក់ក៏ក្រិចណាស់ខូចម្ហូបខ្ញុំអស់ហើយប្រពន្ធក៏ឆ្លើយឡើងថាលោកប្ដីចង់ថាម៉េចសក់ក៏ក្រិចណាស់ពេញមួយល្ងាចមកហើយហើយពេញមួយយប់ទៀតបងសរសើរថាសក់ល្អសក់ល្អឥឡូវវាជុះចូលទៅក្នុងម្ហូបម៉េចក៏បងមិនពិសារវាទៅហេតុអីក៏ស្រែកអោវាល្អតែកាលណាវានៅរួមបញ្ចូលស្បែកក្បាលទេនៅពេលដែលវាជ្រុះវាបាត់លំអវាទៅហើយឥឡូវមានអ្វីទៀតដែលអ្នកត្រូវសម្លឹងមើលខិតទៅមុខទៀតមើល
ហើយអ្នកទៅដល់ថ្មិញអាអស្ចារ្យណាស់ល្អណាស់ដូចជួគុជទាំងគ្រាប់ដូចជួគុជទាំងគ្រាប់ថ្មិញមួយបាក់គុជទាំងគ្រាប់មួយបាក់គុជទាំងគ្រាប់យ៉ាងមានតម្លៃមួយតើអ្នករសារវាទុកក្នុងទូដៃឬក្នុងឃ្លាំងឬទេបោះវាចោលទៅវាជាឆ្អឹងមួយដុំទេនៅពេលដែលវាបែកចេញពីគេវាជាឆ្អឹងមួយដុំបើវានៅជាប់ជាមួយគេទើបវាជាគុជទាំងគ្រាប់វាជាគុជមានតម្លៃមួយបើអ្នកខិតទៅមុខទៀតតើមានអ្វីអោក្រចកទាំងនេះក្រចកល្អបែបនេះហើយមានលាបពណ៌យ៉ាងរលោងត្រូវនឹងពណ៌សាច់ឬពណ៌អាវពណ៌សម្ពុតល្អណាស់ល្អណាស់រឿងដដែលកើតឡើងនារីកំសត់កាត់ក្រចកក្រចកក៏ធ្លាក់ចូលទៅក្នុងមហូបប្តីឃើញក៏ស្រែកថាយីក្រចកក្រចកក៏ខ្វក់ណាស់តើលោកប្តីចង់និយាយថាម៉េចក្រចកក៏ខ្វក់យ៉ាងម៉េចកើតក្រចកនេះល្អណាស់ក្រចកលាបពណ៌ភ្លឺរលោងហើយមហូបអាហារក៏ឆ្ងាញ់ថែមទៀតបូកបញ្ចូលគ្នាទៅវាល្អពីរជាន់ទៅហើយលោកប្តីអញ្ជើញពិសារវាទៅនេះមិនមែនមានន័យថាព្រះធម៌នឹងបង្រៀនឲ្យអ្នកស្អប់អ្នកដតីទេបើគេចូលកាន់តែជ្រៅទៅជ្រៅទៅដោយបានយល់បានពង្រីកបញ្ញារបស់ខ្លួនផ្ទាល់ចិត្តប្រែទៅជាបរិសុទ្ធឡើងបរិសុទ្ធឡើងហើយចិត្តបរិសុទ្ធជាចិត្តពោពេញទៅដោយមេត្តាសេចក្តីស្រឡាញ់គ្មានព្រំដែនទៅដោយករុណាសេចក្តីអាណិតអាសូរគ្មានព្រំដែនទៅដោយមុទិតាសេចក្តីអបអរសាទរចំពោះជោគជ័យរបស់អ្នកដតីគ្មានព្រំដែនទៅដោយឧបេក្ខាសេចក្តីមិនលំអៀងចិត្តគ្មានព្រំដែនអ្នកមិនអាចស្អប់នរណាម្នាក់បានទេគឺមានតែមេត្តាករុណាសុឆន្ទៈមេត្តាករុណាសុឆន្ទៈតែប៉ុណ្ណោះមេគីនាំយើងទៅដល់ដំណាក់ដែលយើងបានរួចចាក់ផុតពីទុក្ខទាំងអស់យើងបានរួចផុតពីកិលេសទាំងអស់ហើយរស់នៅក្នុងជីវភាពនៃបុគ្គលត្រាស់ដឹងដែលបានរួចរដោះពិតប្រាកដគឺជាជីវភាពល្អមួយចំពោះខ្លួនឯងនិងចំពោះអ្នកដទៃមនុស្សម្នាក់ម្នាក់ត្រូវតែបដិបត្តិដើម្បីជីវភាពល្អនេះជាការប្រសើរណាស់ដែលអ្នកបានមកចូលរួមចម្រើនកម្មដ្ឋាននៅទីនេះក្នុងរយៈពេល3ថ្ងៃអ្នកបានធ្វើការរៀបចំមួយយ៉ាងត្រឹមត្រូវថ្ងៃស្អែកអ្នកនឹងចូលទៅក្នុងវិស័យបញ្ញាដោយចាប់ផ្ដើមចម្រើនវិបស្សនាប៉ុន្តែចូលយល់ថាកាលណាអ្នកចាប់ផ្ដើមវិបស្សនាចូលគំរងចាំថានៅពេលដែលអ្នកចាប់ផ្ដើមពិនិត្យមើលការពិតភ្លាមអ្នកនឹងឃើញជនភៀសអត្ថបរមាណូរាប់សែនកោដងការរលត់ការរលត់នោះទេមិនមែនដូច្នោះទេជាដំបូងអ្នកនឹងមានការឈឺចុកចាប់ភាពគៀបសង្កត់ភាពធ្ងន់រួចហើយបន្តិចម្ដងបន្តិចម្ដងវានឹងត្រូវរលាយបាត់ទៅវិញអ្នកនឹងស្ទងឃើញដំណើរហូតទៅនៃធម៌ពលមួយប៉ុន្តែចូលគំរងចាំអ្វីឲ្យសោះចូលទុកឲ្យវាកើតឡើងពីខណៈមួយទៅខណៈមួយពីខណៈមួយទៅខណៈមួយចូលគ្រាន់តែទទួលស្គាល់ការពិតពីខណៈមួយទៅខណៈមួយហើយចូលទុកឲ្យធម្មជាតិទុកឲ្យធម៌បំពេញតួនាទីនេះចុះអ្នកគ្រាន់តែទទួលស្គាល់អ្វីអ្វីដែលកើតឡើងនៅពេលនេះនៅក្នុងក្របខណ្ឌកាយតែប៉ុណ្ណោះដោយមិនប្រើការស្រមៃប្រឌិតមិនប្រើពាក្យបរិកម្មមិនប្រើរូបភាពទ្រង់ទ្រាយអ្វីទាំងអស់ការពិតតាមភាពពិតរបស់វាពីបាតុភូតកាយនិងចិត្តរបស់អ្នកហើយជាការប្រកាសណាស់កិច្ចបដិបត្តិនេះនឹងជួយអ្នកឲ្យទៅដល់គោលដៅទីបំផុតអ្នកចំណាយពេល10ថ្ងៃអ្នកត្រូវតែបានទទួលលទ្ធផលយ៉ាងប្រសើរបំផុតជាពុំខានចូលបដិបត្តិដោយវៀងវៃដោយខ្លាំងក្លាដោយអំណត់និងដោយជាប់ជានិច្ចចូលចេញឲ្យផុតពីចំណងទាំងអស់ពីទុកទាំងអស់របស់អ្នកហើយចូលរីករាយនឹងសន្តិភាពពិតប្រាកដ
សុខដុមរមនាពិតប្រាកដសុភមង្គលពិតប្រាកដធម្មទេសនាលោកគ្រូគោអង្ការថ្ងៃទី3ថ្ងៃទី3បានកន្លងផុតទៅហើយអ្នកនៅសល់តែ7ថ្ងៃទៀតទេដើម្បីចម្រើនកម្មដ្ឋានថ្ងៃស្អែកថ្ងៃទី4ជាថ្ងៃសំខាន់ណាស់ចំពោះអ្នកនឹងចាប់ផ្ដើមចម្រើនវិបស្សនានេះមានន័យថាអ្នកនឹងចាប់ផ្ដើមចូលទៅក្នុងវិស័យបញ្ញាអ្វីៗដែលអ្នកបានធ្វើក្នុងរយៈពេល3ថ្ងៃនេះ